Hello សួស្ដីអ្នកនរខ្ញុំចំបាតហ្វូជីមីថ្ងៃនេះ admin បានយករឿងដ៏ល្បីល្បាញមួយរឿងទៀតមកនិយាយជូនអ្នកនរទាំងអស់គ្នាស្ដាប់ដែលវាមិនចំណងជើងថាជូតឫសខៃសិនអូខេកុំអោយអ្នកនរទាំងអស់គ្នារងចាំយូរចង់នឹងថាសាច់រឿងរបស់យើងវាល្អមើលប៉ុណ្ណាមុននឹងចូលទៅដល់ការសាច់រឿងសូមអ្នកនរទាំងអស់គ្នាជួយចុច Subscribe ឲ្យ admin ម្នាក់មួយសិនបើរួយរលហើយតោះយើងចូលទៅដល់ការសាច់រឿងរបស់យើងតែម្ដង ចាប់ផ្ដើមលើដំបូងឡើយយើងបានឃើញក្មេងប្រុសម្នាក់ដែលជាសិស្សវិទ្យាល័យដែលគេហ្នឹងមានឈ្មោះឈូជីអ៊ីតាដូរីហើយគេក៏ជាតុអាយប្រុសរបស់យើងដែរគាត់នៅពេលនេះកំពុងតែជាប់ចំណងពពាញ់ទៅដល់វត្ថុសាស្ត្រជំនាញខ្លួនរបស់គាត់នៅពេលដែលយូជីបើកផ្នែកឡើងគាត់ក៏បានឃើញប្រុសម្នាក់ដែលមានបិទរបាំងផ្នែកដែលគេហ្នឹងមានឈ្មោះថាសັດតរូបកូជូហើយគាត់នឹងឯងគឺជាអ្នកចាប់យូជីមកដល់កន្លែងនេះកូជូក៏បានសួរទៅកាន់យូជីថាតើយូជីពេលនេះគឺជាមនុស្សឬក៏ជាបិសាច ពេលឮបាយនេះធ្វើឲ្យយូជីនឹងឆ្ងល់ជាខ្លាំងព្រោះគាត់មិនអត់មានដឹងរឿងហេតុអីនោះទេប៉ុន្តែទោះបីជាអញ្ចឹងក៏កោចោបាននិយាយថាគាត់បានសម្រេចចិត្តរួចហើយថាគាត់នឹងត្រូវសំឡាប់យូជីចៅដោយសងាត់គឺដោយសារតែយូជីមានបេះដូងនៅក្នុងខ្លួនកាត់មកមើលការពីប្រមាណថ្ងៃមុនវិញយូជីបានខកទៅមន្តីពេទ្យដើម្បីសួរសុខទុក្ខលោកតារបស់គាត់ក៏ប៉ុន្តែត្រូវបានលោកតារបស់គាត់នឹងជិះគាត់លងផ្អើលវិញពេទ្យតែម្ដងដោយនិយាយថា បាច់មកអរអញទេឆាប់ទៅសាឡាចូលក្លឹបអ្នកស្រាវជ iel ខ្មោចរបស់ហែងវិញទៅតិចហ្នឹងអញខ្លាចទៅជាខ្មោចទៅហែងដកលែងហ្នឹងហើយក្រោយវិលឺលោកតាសែកថាឱ្យគាត់បែបនេះគាត់ក៏ដឹងពីចរិតរបស់លោកតាគាត់ប្រកាយងေါងៗចឹងឯងហើយគាត់ក៏បានប្រាប់ទៅពេតវិញថាគាត់នឹងទៅជួបលោកតានៅថ្ងៃស្អែកនេះលុយយប់ឡើងយើងក៏បានឃើញបងរម្នាក់ដែលមានឈ្មោះថាមេគូមី គ so oh, ាត់កម្ពុងតែស្វែងរករបស់មួយយ៉ាងដែលមានជាប់បੰដាសាដែលគេស្គាល់វាថាគឺជា cursed object គាត់ក៏បានបើកមើលកន្លែងនៃគេឲ្យគាត់មើលហ្នឹងហើយក៏បានឃើញថាវាតេស្អាតតែម្ដងអត់មានឃើញអីនោះទេ Halo Pro ម្នាក់ឃើញអីចឹងក្អបអត់ឃើញបែបហ្នឹង Pro មើលឆែកមើលស្រូបវ៉ូសិនមើលណាណាណាមិនឃើញណាមិនឃើញអូ sorry Pro សុបតខ្ញុំច្រឡប់ហើយខ្ញុំទៅលេក location ទៅឲ្យប្រហែលខុសអញទ្រាំបានលហើយអញទៅដល់យើងទៅខ្ចប់ហ្មងអា លុសឯកឡើងយើងឃើញថាយូជីកម្ពងតលេងហៅខ្មោចជាមួយនឹងសិសច្បងរបស់គាត់ពីរនាក់នៅក្នុងក្លឹបអ្នកស្ាវជិវខ្មោចហ្នឹងម្នាក់សិសច្បងស្រីនេះមានឈ្មោះថា Sasaki នឹងអាបងប្រុសនេះមានឈ្មោះថា Ikuchi អ្នកទាំងបីហ្នឹងលេងហៅខ្មោចដែលចង់ដឹកថាប្រធានសមាគមសិសហ្នឹងអត់ជាងពលឹងខ្មោចអីគេដល់ពេលពួកគេលេងហើយក៏បានឃើញថាគាត់អត់ជាងកូនពលឹងបីស្អាតទូចមីតាធ្វើឲ្យអ្នកទាំងបីហ្នឹងអស់ស្នើជាមួយនឹងប្រធានសមាគមខ្លាំងមែនតែន កំពុងតែសាច់ស្របាយសាច់ស្របាយនឹងភ្លាមនោះប្រធានសមាគមនិស្សិតក៏មកដល់កន្លែងរបស់ពួកគេនិយាយពីថាដឹកដើមទាំងហើមដល់មងគាត់បានយកលិខិតលំសាយក្លឹបមកឲ្យពួកគេសញេគឺដោយសារតែពួកគេនឹងអត់ដែរបានធ្វើអីដល់សាលានោះទេគឺគាត់តែចុំជើងគ្នាលេង Mobile Legend អូរ៉េននិយាយទៅដូចអ្នកមើលឲ្យនឹងអ៊េដមីនចឹងដូច្នេះគាត់ចង់ឲ្យបន្ទប់របស់ពួកគេនៅទំនេរដើម្បីឲ្យអ្នកផ្សេងនឹងប្រើបន្ទប់នេះឲ្យមានប្រយោជន៍វិញខ້ອຍបានលើសសង្ស័យរបស់ប្រធានសមាគមនិស្សិតហើយពួកគេក៏បានតវ៉ាហើយក៏បានលើកហេតុផល ថាកន្លងមកនឹងគាត់បានស្ាវជារឿងឲ្យប៉ៃជំនឿជាច្រើននៅក្នុងសាលាមួយនេះជាពិសេសពួកគេនៅមានរឿងអោះចាច្រើនទៀតដែលពួកគេអត់តាន់បានធ្វើអញ្ចឹងហើយក៏មកចង់បិទក្លឹបរបស់គេងាយងៀយអីសោះប្រយ័តហៅខ្មោចឲ្យមកខំប្រធានសមាគមក៏បានតបទៅពួកគេវិញថាទោះជាយ៉ាងណាក្លឹបរបស់ពួកគេនឹងគឺត្រូវតែបិទដដែលនឹងគឺដោយសារតែសមាជិកអក្រុប3នាក់តាមលក្ខខណ្ឌរបស់សាលានោះទេព្រោះថាឈ្មោះរបស់យូជីនឹងគឺនៅក្នុងក្លឹបអ្នកហាត់កីឡាមិនមែននៅក្នុងក្លឹបអ្នកស្ មកចឹងបាញ់អាកូនភ្លាមនោះលោកគ្រូនៅក្នុងក្លឹបកីឡាក៏បានចេញមកមកប្រាប់ផែតផលទៅកាន់ពួកគេគឺដោយសារតែគាត់បានកាយឈ្មោះរបស់យូជីនឹងឲ្យចូលទៅក្នុងក្លឹបអ្នកហាត់កីឡាវិញដើម្បីជួយក្លឹបកីឡាក្នុងការយកឈ្នះជម្រើសជាតិពីព្រោះគាត់បានឃើញយូជីមានទេពកោសលខាងកីឡាខ្លាំងណាស់ប៉ុន្តែយូជីអត់យល់ព្រមនោះទេហើយគាត់ក៏បានបង្កកាយហ្នឹងជាចរិញ្ញដងដែរប៉ុន្តែឥឡូវលោកគ្រូនឹងនៅឆ្លាតកាយឈ្មោះគាត់ដាក់ក្នុងក្លឹបរបស់គាត់វិញទៀតយ៉ាប់មែនតើលោកគ្រូនឹង បន្តមកលោកគ្រូកេឡាក៏បានដាក់ជ្រើសឲ្យយូជីលេងកីឡាភ្នាល់គ្នាជាមួយនឹងគាត់បើយូជីអាចយកឈ្នះគាត់បានគាត់នឹងឈប់មកញេញាយជាមួយនឹងយូជីទៀតហើយហើយឲ្យយូជីនឹងចូលក្លឹបមួយណាក៏បានដែរស្រេចតក្បាលវ៉ាល់គាត់ទៅកាត់មកមើលមេគូវីវិញឥឡូវនេះគាត់កំពុងតែដើររកខសអបជិកនៅឯសាលារបស់យូជីពេលនោះគាត់បានឃើញបិសាចកម្រិតខ្ពស់មួយតែគាត់អត់ធ្វើអីវានោះទេខ្លាចមានការចលាចលក្នុងសាលារៀន Mekamik ក៏ប anyway, hmm. in <in> hmm. ានកត់ નોંધ ចិត្តថាវាប្រហែលជាឥទ្ធិពលរបស់ cursed object ហើយទៅបណ្ដាលឲ្យមានបេសាចនៅទីនេះពេលកំពុងតែដារដោះសុកនោះ Mekamik ក៏បានឃើញការប្រកួតគ្នារវាង Yuji និងលោកគ្រូកេឡានៅក្បែរនោះហើយគាត់ក៏បានចូលទៅមើលនឹងគេនឹងឯងដែរពេលនោះលោកគ្រូកេឡាគប់ដំដែកបាន4.10ម៉ែត្រដែលរំកំណត់ត្រារបស់ប្រទេសជប៉ុនគឺគេគប់បាន8.10ម៉ែត្រជាងអឺដូចជាជាជាក់ដល់ហើយលោកគ្រូចាំមើលដល់ When Yuji វិញម្ដងណា គ្រប <grauk> ់គ <tempi> ្នាដ game… <mấy> ែលនៅមືនៅកន្លែងហ្នឹងក៏បានហោអៅយូជីមើលទៅគាត់ដូចជាល្បីខ្លាំងមែនទែនហើយសិស្សច្បងទាំងពីរអ្នកហ្នឹងក៏បាននិយាយគ្នាថាយូជីហ្នឹងគឺខ្លាំងមែនទែនគាត់បានយកឈ្នះគ្រប់ឧបសគ្គនៅក្នុងហ្គេម Ninjavaria អាហ្គេម Ninjavaria ហ្នឹងគឺគេពេញនិយមលេងនៅសហរដ្ឋអាមេរិកចុះមួយវិនទៀតយូជីហ្នឹងប្រៀបដូចជាកំពូលមនុស្សជំនាន់មុនចាប់ជាតិចឹងនិយាយពីថាកម្លាំងខ្លាំងមែនទែនលោកគ្រូខ្ញុំក៏កប់ឆ្ងាយមែនក៏បានដែរត្រូវអត់ទៅកប់ឆ្ងាយមែនឆ្ងាយទៅអ្ហែងវាលើសពី3ម៉ាយទេអី ពន្លឺវាប្រែ really ព្រឹកនោះចិត្ត30ម៉ែតកង់បានបកគោនឹងរោងឯងកុំអីមិនដឹងធ្លាយដល់ណាដល់ណៃទៀតឯនេះក្រោយពីម្បាក់មកគ្រូកិឡាឲ្យធ្វើឲ្យលោកគ្រូកិឡាឆោ깽ដោយរូបចលាក់ចឹងឲ្យបើកផ្នែកប៉ុនๆពងមមឲ្យ UG ក៏បានដើរមករົບសើចបងរបស់គាត់តាំងពី Sasuki ក៏បាននិយាយទៅកាន់ Yuji ថាឲ្យ Yuji ហ្នឹងគួរតែចូលនៅក្នុងក្លឹបកីឡាវិញទៅវាស័ក្តសមជាងក៏ប៉ុន្តែ Yuji អត់ចង់នោះទេគឺដោយសារតែ Sasuki ហ្នឹងគិតប្រាប់គាត់ថាពេលចូលក្នុងក្លឹបអ្នកស្រាវជ្រាវខ្មោចគឺ Yuji មិនបាច់ធ្វើអីក៏បានដែរអញ្ចឹងហើយបានគាត់គិតថាវាសប្បាយដល់គាត់ចឹងទៅបានគាត់ចូលនៅក្នុងក្លឹបហ្នឹងនៅពេលដែលពួកគេកំពុងតែនិយាយគ្នា Mikey ก็ក៏កាត់សម្គាល់ឃើញថារាងកាយរបស់ Yuji ហ្នឹងគឺពិតជាមានកម្លាំងខ្លាំងមែនទែនក្រោយមក Yuji ក៏បានប្រញាប់លៀសសេះច្បងទាំងពីរទៅមើលตาរបស់គាត់ ឯលោកខ្ញុំតទៅវិញហើយនៅ꺥ដល់អង្ការទៀតប្រពន្ធចាំបាយលោកគ្រូវៃនៅទេហ្អអឺអឺក្លាយអើយក្លាយអើយពេលនោះយូជីក៏បានរត់កាត់មកមេគូមិដែលធ្វើឲ្យមេគូមិនឹងទទួលបានចំហាយបេសាចជិងពីក្នុងខ្លួនយូជីហើយគាត់កត់ថាប្រហែលជា curse object នឹងគឺនៅក្នុងយូជីហើយអេប្រូជប់សិនជប់សិនតវាយតវាយតវាយจอมអីនេះរត់លឿនជាង LAN តិចបន្តមកទៀតយូជីក៏បានទិញផ្កាយកទៅមន្តី8 អាចារ្យតាប្រាប់តាមិនអាចារ្យថាមិនបាច់មកមើលតាទេហើយក៏មិនបាច់ទិញផ្កាមកទៀតដែរចមណាគេថាខ្ញុំទិញផ្កាឲ្យតែកខ្ញុំទិញផ្កាឲ្យអ្នកគ្រូពេទ្យខ្ញុំទេច្រឡំហើយអានុរុចចាប់ជាតិក្រោយមកលូតាក៏ចង់និយាយពីរឿងអពុកម្ដាយរបស់យូជីឲ្យយូជីស្ដាប់ក៏ប៉ុន្តែយូជីអត់ចាប់អារម្មណ៍នោះទេតែឃើញថាអាចារ្យនឹងព្រឹងក្បាលដល់ព្រមស្ដាប់គាត់សោះគាត់ក៏សុំនិយាយជាមួយនឹងយូជីនឹងជិះលើកចង់ខលឲ្យតวนគាត់មានពេល លោកតាក៏បាននិយាយថាយូជីគឺជាក្មេងប្រុសដល់ខាងបកកែម្នាក់ដូចនេះគាត់គឺត្រូវតែជួយមនុស្សជុំវិញខ្លួនឲ្យបានច្រើនតាមដែលអាចធ្វើបានក៏មកឲ្យតែពេលយូជីឆ្លាប់ទៅឯកាដូចជាគាត់អញ្ចឹងហើយគាត់ក៏បានចែករយបាត់ទៅក្រោយមកយូជីក៏បានសញ្ញ័យឯកសារដើម្បីយកសពលោកតាចេញតែឃើញថាមើលទៅយូជីដូចមិនសូវសែនមិនសូវបរាជាតិអីសោះអ្នកគ្រូពេទ្យក៏សួរទៅកាន់យូជីថាតើគាត់នឹងធ្វើចិត្តបានហើយមិន យូជីលើដូចនេះក៏អាចកបានញញឹមហើយក៏បានប្រាប់ទៅអ្នកគ្រូប៉ែតវិញថាប្រហែលជាវាជាអារម្មណ៍ស្អកស្ដាយជាលើកដំបូងរបស់គាត់ដូចនេះក៏ដូចជាមានអារម្មណ៍អីសែនខ្លាំងៗអីប្រហែលនោះទេភ្លៀមនោះមេគូមីក៏បានបញ្ហាញខ្លួនហើយនិយាយទៅកាន់យូជីថាគាត់មានរឿងសំខាន់ចង់និយាយជាមួយនឹងយូជីភ្លៀមនោះមេគូមីក៏បានបញ្ហារូប custom object <imit> ទៅកាន់យូជីហើយសួររកវាពីគាត់ដោយបាននិយាយថារបបនេះគឺពិតជាមានគ្រោះថ្នាក់ខ្លាំងណាស់ហើយឲ្យយកយូជីនឹងប្រញាប់យកវាឲ្យគាត់វិញភ្លាមយូជីក៏បានប្រាប់ថាគាត់បានរកឃើញ វាក៏ប៉ុន្តែគាត់ចង់ដឹងថាតើវាមានគ្រូថ្នាក់វាមិនពេកវិញមេគូមិកក៏បានបញ្ជាក់ថាវាគឺជាប្រព័ន្ធដែលមានគ្រូថ្នាក់ខ្លាំងណាស់ព្រោះវាស្របយកធម្មពលអវិជ្ជមានជាច្រើនមានដូចជាភាពលំបាកការសោកស្តាយនិងសេចក្តីអ ামা ះដែលភាច្រើនធម្មពលអវិជ្ជមានទាំងអស់នេះគឺនៅតាមសាលារៀននិងមន្ទីរប៉ែតហើយមានមនុស្សជាច្រើនម៉ឺននាក់បានបាត់ខ្លួនដោយសារតែរបស់ទាំងអស់នេះ ជាពិសេសវាគឺជារបបដែលមានឥទ្ធិពលតែគៀងបិសាចឲ្យមករងវាថែមទៀតក្រោយពីស្ដាប់រួចយូជីក៏បានបោះប្រអប់នោះទៅឲ្យមេគូមីហើយគាត់ក៏បើកបើងមើលទៅឃើញអត់មានអីនោះទេធ្វើឲ្យយើងដឹងថាគាត់តាមយូជីមកដល់ទីនេះហ្នឹងគឺគាត់ថុំក្លិនចំហាយប្រអប់តែប៉ុណ្ណោះមេគូមីក៏សួរបច្ចៈទៅកាន់យូជីថាតើវានៅណាឥឡូវហ្នឹងអូអារបបក្នុងប្រអប់ហ្នឹងមែននៅសេះច្បងគាត់នៅលើប្រហែលជាកំពុងតែស្រ័យកនចិញហើយនោះចប់ซีนបាត់ហើយសង្ស័យថាសេះច្បងយូជីឯងហ្នឹងមិនរស់ទេមើលទៅ កាន់មកមើលសិស្បងទាំងពីរអ្នកវិញនៅសាលានេះវិញពួកគេកំពុងតែស្រាយយន់ចេញម៉ែនមើលបងជួយឆ្កឹះគ្នាតិចមើលមកឆ្កឹះអត់ចេញអញ្ចឹងអឺចេញបាត់ចាំមើលក្នុងនឹងវាអីគេចាំមើលអឺមិនរៀបដៃធ្លៀមនោះភ្លើងក៏បានដាច់ហើយបិសាចក៏ចាប់ដើរមកវាយិបាហាអ្នកទាំងពីរចំណែកឯមេកូមីអានឹងយុជីវិញឥឡូវនេះពួកគេកំពុងតែរត់មកសាលាដើម្បីជួយសិស្បងទាំងពីរយ៉ាងប្រញាប់ប្រញាល់តែម្ដងតែពេលដែរមកដល់លបងសាលាអ្នកទាំងពីរក៏ទៅទួល Mega Mike ក៏ប្រាប់ឲ្យយូជីនឹងនៅចាំនៅខាងក្រៅឧបួរថានៅក្នុងហ្នឹងមានគ្រោះថ្នាក់ណាស់ក៏ប៉ុន្តែយូជីក៏អត់ព្រមនោះទេក៏ចង់ទៅជួយសិស្សច្បងរបស់គាត់ដែរយីអភិនិតអត់ចេះស្ដាប់គ្នាឲ្យប្រាប់តាឲ្យនៅនឹងហ្នឹងហើយនិយាយធំៗមិនចេះស្ដាប់ទេដល់គេស្លុតបានស្ដាប់ចំណាយឲ្យសិស្សច្បងទាំងពីរវិញឥឡូវនេះពួកគេត្រូវបានបិសាយដេញចាប់ពួកគេឡើងពេញនឹង manman ประมาณเมโกมิกក៏បានឡើងទៅដល់ហើយគាត់ក៏ប្រើធម្មពលខុសរបស់គាត់សមមហៅឆ្កាជាប់ពីក្បាលចេញពីរូបរាងតាមរយៈប្រអប់ដៃរបស់គាត់បន្តមកเมโกมิกក៏រកឃើញសិស្សច្បងរបស់ยูจิដោយពេលនេះពួកគេទាំងពីរគឺត្រូវបានបិសាចកំពុងតលេពួកគេ លើនេះម៉ៃកូមីមិនអាចប្រើធម្មពលខុសទៅលើបេសាក់នោះព្រះដេផ្ដាសបាននោះទេព្រោះខ្លាចប៉ះពាល់រីអាយូជីនៅជីណៃខាងខាវនេះវិញដោយធ្វើឲ្យបានគាត់ក៏បាននឹកទៅដល់ពាកសម្ដីរបស់តារបស់គាត់ដែលថាឲ្យយូជីនឹងជួយមនុស្សឲ្យបានច្រើមួយវិញទៀតគាត់ក៏បានគិតថាការស្លាប់របស់លោកតាគឺជាការស្លាប់ដែលត្រឹមត្រូវតាមបែបធម្មជាតិក៏ប៉ុន្តែការស្លាប់របស់សិស្សច្បងរបស់គាត់ទាំងពីរខាងមុខនេះវាមិនត្រឹមត្រូវនោះទេនៅហេតុនេះវាបានចម្រាញ់ចិត្តយូជីឲ្យខ្លាຫານជាងមុនក្នុងការជួយ ទាំងពីរនៅឯខាងលើអានេះវិញពេលនេះបិសាចកម្ពុងតែលេបសាច់បងរបស់គាត់ទាំងពីរហ្នឹងចិត្តផត់បាត់ទៅហើយក៏ប៉ុន្តែភ្លាមនោះជូជីក៏បានមកដល់ហើយដាក់បិសាចនោះមួយដៃឡើងខ្ជែកចេញមកវិញបន្តមកមេកូមិកក៏បានប្រើឆ្កែរបស់គាត់ហ្នឹងទៅខំស៊ីបិសាចនោះតែម្ដងជុំប្រូឆ្កែប្រអែងខ្ជូតខ្ជូតម៉េចហើយម៉េចវាស៊ីបិសាចចឹងអអាពីរហ្នឹងមែនវាឈ្មោះស៊ីគីកាមីហើយវាស៊ីតាបិសាចទេវាអត់ចេះស៊ីអាគេនោះក្នុងព្រៃទេ Megami មានការភញផ្អើលជាខ្លាំងគឺដេសាតាយូជីនឹងអាចមើលឃើញឆ្កែរបស់គាត់ពីព្រោះថាវាគឺជាឆ្កែចេញពីធម្មពល Curse ដូចនេះមានតំណាក់មានធម្មពល Curse ដូចគ្នាទេទើបអាចមើលឃើញវាប៉ុន្តែលក្ខខណ្ឌពិសេសដែលមនុស្សអាចមើលឃើញវាបាននោះគឺលុត្រាតែមនុស្សនោះជិតស្លាប់តែប៉ុណ្ណោះពេលហ្នឹងយូជីក៏បានឃើញមរៀមដៃដែលជារបបដៃ Megami តាមរកហ្នឹងហើយគាត់ក៏បានស៊ូទៅកាន់ Megami ថាតើរបបហ្នឹងជាអីគេបានបេះសាចង់បានវាម៉េច Megami ក៏បានប្រាប់ថាវាគឺជាមរៀមដៃរបស់ស្ដេចបេសាចស ແນ່ໃຫ້មូលហេតុដែរបើສາຍຕາມຊີວີນັ້ນគឺໄດ້ສາតែនៅពេលໃດວິໄສອອດອອນຊີວີទៅគឺបង្កើនທຳមពុលរបស់វាមេគូមិកក៏បានប្រាប់ថាមនុស្សក៏ត្រូវការຊີឲ្យរបស់ចឹងចឹងដែរដើម្បីឲ្យមានທຳមពុលខុសនៅក្នុងខ្លួនក៏ប៉ុន្តែវាមិនមែនជាម្រាមដៃຊູគូណានឹងទេព្រោះថាវាមានອິດທິພົນខ្លាំងណាស់អាចធ្វើឲ្យមនុស្សស្លាប់ កំពុងតែនិយាយគ្នានេះព្រាមនោះក៏មានបេសាចធំមួយចេញមកហើយក៏បានវាយមេកូមីប៉ើងចេញទៅខាងក្រៅធ្វើលបោះធ្ងន់ចំណែកឯឆ្កែរបស់មេកូមីនឹងក៏បានរលាយដោយគ្នាបេសាចមួយនោះបំរងនឹងសម្លាប់មីកូមីទៅហើយក៏បន្តែព្រាមនោះយូជីក៏បានចេញមកជួយឃើញលើនេះមេកូមីក៏បានសួរទៅកាន់យូជីថាហេតុអីបានមិនព្រមយកសេះច្បងពីរនាក់នឹងរត់សិនទៅហើយវាមិនគួរថ្នាក់ណាក៏មកជួយគាត់អីអ្វីដែលសំខាន់នឹងគឺអ្នកដែលមានធម្មពលខស្ទើបអាចកម្ចាត់បេសាចនោះបាន មនុធម្មតាដោយជាយូជីនោះទេយូជីក៏បានវាយជាមួយបេសាយងនឹងបដាឆ្លើយតបជាមួយនឹងមេកាមីវិញបដាអើថាបើសិនជាគាត់រត់នឹងគាត់គេងាត់លួតមិនខានទេនៅយប់ហ្នឹងអញ្ចឹងគាត់មានតែមកជួយនោះទេมันបានប្រហែលយូជីក៏ត្រូវបានបេសាយងនោះចាប់គាត់ជាប់ហើយមរៀមដៃស៊ូគូណាក៏ហោះទៅខាងលើក៏បន្តែក៏មរៀមដៃនោះក៏ទម្លាក់ជាប់នឹងមាត់របស់យូជីវិញហើយបេសាយងនោះក៏ព្យាយាមស៊ីយូជីទៅជាមួយនឹងមរៀមដៃនោះតែម្ដង ដ <inaudible> ោយ <wai> សារត <conclusions> ែគ្មានជំរឿសយូជីក៏សម្ដែងចិត្តស៊ីវាតែម្ដងມັນខ្វល់ពីអាយុជីវិតរបស់ខ្លួនឡើយព្រោះថាគាត់ធ្វើមិនកើតក៏ត្រូវតែស្លាប់ដែរនៅពេលហ្នឹងគាត់គ្មានជំរឿសនោះទេក្រោយពីយូជីលេបមรียมដៃស៊ូគូណាចូលទៅក្នុងពោះហើយមេហ្កាមីមានការប្រួយបដំជាខ្លាំងពីពោះថាវាគឺជាឋានំពលហើយគាត់គិតថាច្បាស់ណាស់យូជីប្រកាសជាស្លាប់ជាមិនខានក៏ប៉ុន្តែតើវាអាចទៅរួចអត់ថាយូជីហ្នឹងគឺជាមនុស្សម្នាក់ក្នុងចំណោមលាននាក់ដែលអាចលេបមรียมដៃស៊ូគូណាទៅអត់មានបញ្ហាអី តែមានណាហ្នឹងហើយយូជីហ្នឹងហើយគឺជាមនុស្សម្នាក់ក្នុងចំណោមមលៀនអ្នកនឹងគាត់ក៏បានដឹងខ្លួនឡើងវិញជាមួយនឹងធម្មពលស្ដាច់បិសាចស៊ូគូណាហើយក៏បានប្រើធម្មពលខុសដល់ខ្លាំងខ្លាហ្នឹងរំលឹកបិសាចនោះចោលខ្ទេចគ្មានសល់តែម្ដងក្រៅពីសំឡាប់បិសាចនឹងហើយយើងក៏បានដឹងថាយូជីនៅពេលនេះគឺមិនមែនជាគាត់ទៀតនោះទេគឺរាងកាយរបស់យូជីគឺត្រូវបានគ្រប់គ្រងដោយបិសាចស៊ូគូណាហើយគេក៏បាននិយាយថាគេនឹងដាវសំឡាប់មនុស្សចោលហើយអស់ចេញពីភពផែនដីមួយនេះដោយការពីលើកមុន ក្បួនតែស្របាយចិត្តមិនទាន់បានប្រមាណឡងពេលនេះយូជីក៏ចាប់តើគ្របក្រងរាងកាយរបស់គាត់បានដូចគ្នាយូជីក៏សູ້ទៅកាន់សូគូណាថាតែចង់ធ្វើអីលើរាងកាយរបស់គាត់ ពីលើនេះស៊ូគូណាមានការញាក់អាជាជាខ្លាំងមនឹកស្មាតាយូជីនឹងអាចគ្រប់គ្រងរាងកាយរបស់គាត់បានតរតែសោះនិយាយឲងាយយល់គឺយូជីពេលហ្នឹងអាចគ្រប់គ្រងទៅលើស៊ូគូណាបានដែលថាគាត់អាចឲ្យស៊ូគូណាហ្នឹងគ្រប់គ្រងលើខ្លួនរបស់គាត់ក៏បានអត់ក៏បានគឺស្រេចតែចិត្តរបស់យូជីពេលមេគូមីឃើញដូចនេះគាត់ក៏បំរុងនឹងកម្ចាត់យូជីចោលគឺដោយសារតែគាត់គិតថាយូជីនៅពេលនេះគឺคล้ายទៅជាបិសាចអត់ទៅហើយ ក៏ប៉ុន្តែยูជីក៏បានប្រាប់ថាគាត់អត់មានកើតអីនោះទេកុំឲ្យវាយគាត់អីហើយរឿងដែលសំខាន់ហ្នឹងពួកយើងគឺត្រូវតែប្រញាប់ទៅពេទ្យព្រោះឲ្យយើងត្រូវລະបស់ទាំងពីរនាក់លើដូចនេះធ្វើឲ្យមេកូមិកហ្នឹងមានមន្ទិលសង្ស័យក្នុងចិត្តជាខ្លាំងម្ដងថាអ្នកដែលញ៉ៃជាមួយគាត់ហ្នឹងគឺជាបីសាច់ឬក៏ยูជីឲ្យប្រកាសនោះទេកម្ពុងតែស្មុកស្មាញក្នុងចិត្តម្ដងថាត្រូវដោះស្រាយជាមួយยูជីវាមិចហ្នឹងខ្ញុំនោះលោកគ្រូរបស់គាត់ក៏បានមកដល់លែកគេហ្នឹងគឺជាកោជោនឹងឯង ឃើញថ្ងៃនេះធ្វើឲ្យមេកាមិកនោះមានការភញផ្អើលជាខ្លាំងក៏ដោយសារគាត់ដឹកស្មានថាលោកគ្រូគាត់មកដល់ទីនេះនោះទេដល់មើលឃើញថាស្ថានភាពរបស់មេកាមិកពេលនេះត្រូវបានគេវាយឡើងត្រូវរបួសចឹងលោកគ្រូកោចជោក៏បានទាញទូសັບយកមកថតមេកាមិកជាឆើនបោះដើម្បីទុកឲ្យសិស្សប្អូនតាមទីពីមើលគំថតមើលលោកគ្រូខ្មាស់គេអហា បន្ទាប់មកកោចោក៏បានបញ្យលប្រៀបមេកូមីថាគាត់មកទីនេះគឺដោយសារតែពួកថ្នាក់លើនឹងសួរនាំដេញដោគាត់អារឿង Cursed Object កម្រិត Special នឹងខាងពេកអញ្ចឹងហើយក៏ធុញខាងពេកកាចេញមកក្រៅហើយក៏ឈានមើមេកូមីផងថាហោះអា Cursed Object នឹងដល់ណាហើយហើយប្រូនេះនៅនេះខ្ញុំស៊ីវាបាត់ហើយហ្នឹងហាໃຫយលេងໃຫយមែនហើយមេអានងប់ចឹងក្រោយពីពិនិត្យមើរាងកាយរបស់ UGI <laughs> យ៉ាងដិតដាល់ធ្វើឲ្យកោចោនឹងបានដឹងថា Sukuna គឺពិតជានៅក្នុងខ្លួនរបស់ UGI ពិតមែន គោចោលក៏បានសម្ដែងចិត្តធ្វើតេស្តទៅលើយូជីដោយចង់ដឹងថាយូជីនឹងអាចគ្រប់គ្រងស៊ូគូណាបានឬក៏អត់គាត់ក៏បានឲ្យយូជីនឹងផ្លាស់ប្ដូររាងកាយជាមួយនឹងស៊ូគូណាយ៉ាពេលដំទីដើម្បីវាយគ្នាចជាមួយនឹងគាត់ពេលនោះស៊ូគូណាក៏បានស្ថិតលើខ្លួនរបស់យូជីហើយក៏បានវាយប្រហារមកលើគោចោលយ៉ាងលឿនតែម្ដងក៏ប៉ុន្តែពេលនោះស្រាប់តែគោចោលស្ទុះមកអង្គុយពីលើខ្នងស៊ូគូណាវិញធ្វើបង្អើយដែលធ្វើឲ្យស៊ូគូណានឹងខឹងជាខ្លាំង វាក៏បានបន្តវាប ਹਾ ទៅកាន់កោជោជាច្រើនថែមទៀតក៏ប៉ុន្តែវាអាចត្រូវកោជោនោះទេក៏ត្រូវបានកោជោនឹងគេចផុតរហូតដោយសារតៃកោជោវាលម្អឿនរឿនជាវាបន្តមកកោជោក៏បានដាក់វាម្ដាយប៉ោងថយខោជាច្រើនម៉ែតក៏ប៉ុន្តែពេលហ្នឹងស៊ូគូណាអត់អាចនោះទេវាក៏បានលោតមកវាយកោជោម្ដាយវិញប៉ោងដូចគ្នាកោជោក៏បានដើរចេញពីកំទេចកំទីថ្មបាក់យ៉ាងសង្ហាហើយរាប់ថយខោពី7 second ដល់10 second កោចោក៏ឃើញថាយូជីអាចគ្រប់គ្រងស៊ូកូណាបានមិនមែនហើយកោចោក៏បានចាក់ចៀបចោលយូជីឲ្យសន្លប់ទៅពេលនោះដែរមេគូមីក៏បាននិយាយទៅការកោចោថាបើតាមច្បាប់នៅសាលាជូជីតស៊ូរបស់ពួកគេយូជីនឹងត្រូវបានគេបង្ហាជីវិតគាត់ជាមិនខានដូចនេះគាត់សូមឲ្យកោចោនឹងជួយយូជីផងគឺដោយសារតែយូជីគឺជាមនុស្សល្អ បន្តមកយើងក៏បានឃើញថាកោចោចាប់យូជីមកដល់បន្ទប់1ដែលយើងបានឃើញនៅក្តាមរឿងនឹងឯងកោចោក៏បាននិយាយប្រាប់យូជីថាឥឡូវនេះគាត់បានសូមឲ្យថ្នាក់លើបញ្ជាពេលកាត់តោបាជីវិតទៅលើយូជីហើយគឺដោយសារតែរាងកាយរបស់យូជីអាចផ្ទុក Curse ដែលជាមរៀមដៃរបស់ស៊ូគូណានឹងបានដូចនេះគាត់ចង់ឲ្យយូជីនឹងលេបមរៀមដៃរបស់ស៊ូគូណាឲ្យគ្រប់20សិនចាំមកគេធ្វើការកាត់ក្តីបាហាជីវិតទៅលើយូជីតាមក្រោយហាចុះឡើងចុះងាប់តើដល់ណានឹង អើងប់កងប់ទៅមិនក៏បានហោះយូជីយឹងមុនដែរមួយវិញទៀតអ្វីដែលសំខាន់ដែរធ្វើឲ្យឋានៈលើហ្នឹងมันតន់សំឡាប់យូជីហ្នឹងគឺដោយសារតាយូជីហ្នឹងអាចធ្វើជានយដើម្បីបញ្ឆោតបេសាយផ្សេងផ្សេងទៀតដែលមានពរិមដៃរបស់សូគូណាហ្នឹងដើម្បីឲ្យពួកវារករៀងដៃផ្សេងផ្សេងទៀតចេញពីក្នុងខ្លួនរបស់យូជី ដោយនេះទៅក្រមជុចជសុគឺมันពិបាករកបីសាច់ផ្សេងទៀតដែលមានម្រាមដៃនោះឡើយកោជោក៏បានទាញម្រាមដៃមកមួយទៀតហើយក៏បានបំផ្លាញវាហើយយើងក៏បានឃើញថាវាមិនអាចបំផ្លាញបាននោះទេជាពិសេសធម្មពលរបស់វាចេះតែការលាងពីមួយថ្ងៃទៅមួយថ្ងៃគឺដែលអាចតែវាស្រូបយកធម្មពលវិជ្ជមានហើយគាត់ក៏បានប្រាប់ថាឥឡូវនេះក្រមជុចជសុអាចរកម្រាមដៃនេះបានចំនួន6ហើយទាំងនៅក្នុងខ្លួនរបស់យូជីនឹងកាន់មកដល់ថ្ងៃបន្ទាប់យូជីក៏បានទៅមើលសិបងពួកគេនៅឯបន្ទប់8 នៅក្នុងបន្ទប់យើងឃើញថានៅបងសាស ாகி គឺនាងมันមានបញ្ហាអាយុឡើយក៏ប៉ុន្តែចំពោះលោកបងអ៊ីគូជីវិញគឺឃើញថាគាត់ត្រូវរបួសខ្លាំងមែនទែនឥឡូវនេះគាត់មិនទាន់ដឹងខ្លួននៅឡើយទេបន្ទាប់មកយូជីក៏បានជួបកោចោនៅឯខាងក្រៅមទី8ហើយពួកគេក៏បាននិយាយគ្នាពីការចៃថានរបស់លោកតារបស់យូជីក្រោយពីនិយាយគ្នារួចពួកគេក៏បានទៅកន្លែងគេបូជាលោកតាដើម្បីឲ្យយូជីនឹងប្រមូលធាតរបស់លោកតាตก នៅកាលៃហ្នឹងកោចੋក៏បានឲ្យយូជីនឹងលេបមរិមណៃរបស់សូគូណាមួយទៀតដែលវាគឺជាមរិមណៃទី២ហើយដែលត្រូវបានយូជីនឹងលេបក្រោយពីបានលេបមរិមណៃនោះហើយយើងឃើញថាសូគូណានៅតែมันអាចគ្រប់គ្រងរាងកាយរបស់យូជីបានហើយត្រូវបានយូជីនឹងគ្រប់គ្រងលើសូគូណាវិញទៅដដែលឃើញដូចនេះកោចੋមានការភ្ញាក់ផ្អើលជាខ្លាំងព្រោះថា1000ឆ្នាំហើយក៏មិនដែលឃើញណាមានធម្មពលរាងកាយខ្លាំងដោយយូជីនោះទេ យូជីក៏បាននិយាយត្រង់ត្រង់ទៅកាន់គោចោថាតាមពិតទៅគាត់អត់ចង់ឲ្យគេប្រហាជីវិតគាត់នោះទេក៏ប៉ុន្តែដើម្បីជួយមនុស្សគាត់សុខចិត្តជួយគោចោក្នុងការរក cursed object ដែលជាមរៀមដៃស៊ូគូណាទាំងអស់នេះឲ្យលេបពីចូលទៅក្នុងពោះតែទោះបីជាគាត់នឹងត្រូវស្លាប់នៅពេលដែលពួកគេប្រមូលបានមរៀមដៃខុស២0ក៏ដោយបន្តមកគោចោក៏បាននាំយូជីទៅចូលឈ្មោះរៀននៅឯសាលាវេទមន្តជូជុតស៊ុតិ ដាសារ៉ានេះបែងចែកទៅជា២មួយមួយរៀនសិស្សធម្មតានិងមួយទៀតបង្រៀនសិស្សដែលមានធម៌ពុលពិសេសក្នុងការស្វែងរកម្រាមដៃទាំង20របស់ស៊ូគូណានៅតាមផ្លូវកូជូក៏បាននិយាយពីរឿងរ៉ាវរបស់ស៊ូគូណាប្រាប់ទៅកាន់យូជីថាស៊ូគូណាគឺជាបីសាច់ដែលមានដៃ4ចឹងហើយបានម្រាមដៃរបស់គេមាន20ហ្នឹងហើយការពី1000ឆ្នាំមុនស៊ូគូណាគឺជាទេវតាដែលកើតចេញពីកំហឹង នៅក្នុងសម័យនោះគេហៅថាជាសម័យ Golden Age of Jujutsu ពេលនោះមានគ្រូសិលជាច្រើនធ្វើបានសូគូណានឹងសម្រាប់ចៅទាំងអស់ក៏ប៉ុន្តែនៅពេលដែលមានគេមកក្រាបវាបានមរៀមដៃរបស់យើងក៏ក្លាយទៅជា Cursed Object មកដល់សប្ដាហ៍ថ្ងៃនេះលើដូចនេះ Jujutsu ក៏បានសູ້ទៅកាន់โกโจថាបើសិនបានសូគូណាប្រមូលបានមរៀមដៃទាំង20វិញតើលោកគ្រូโกโจនឹងវាយឈ្នះវាអត់โกโจក៏បានតបទៅវិញថាទោះបីជាសូគូណានឹងប្រមូលបានទាំងមរៀមជើង10ទៀតក៏វាយឈ្នះដែរមិនបាច់ភ័យទេ បន្តមកទៀតពូកេក៏បានមកដល់សំណាក់របស់គ្រូធំដែលគេហ្នឹងមានឈ្មោះថា마사미ឈិយាកាចំគ្រូធំគេអីចឹងកុយ দেই តុកតាហ្នឹងរៀមនោះគ្រូធំយាកាក៏បានចូលទៅកាន់យូជីថាតាយូជីហ្នឹងមកកាលនេះនឹងធ្វើអីយូជីក៏បានឆ្លើយប្រាប់ត្រង់ថាគាត់មកទីនេះដើម្បីចោះឈ្មោះចូលរៀនហើយពេលទៅរៀនចេះគាត់នឹងប្រមូលរៀមដៃទាំង20របស់ស៊ូគូណាទៅឡប់មកវិញដើម្បីការពៀមនុស្សលោក ពេលស្តាប់ចម្លើយរបស់យូជីហើយធ្វើឲ្យលោកគ្រូធុំយ៉ាកាអាចពេញចិត្តនឹងចម្លើយរបស់យូជីនោះទេហើយគាត់ក៏បានបញ្ជាទៅកតាដែលមាន Curse Energy របស់គាត់នឹងទៅវាយយូជីហើយបើមិនជាយូជីឆ្លើយសំណួររបស់គាត់អាចត្រូវចិត្តគាត់នោះទេគាត់នឹងបន្តឲ្យតកតាហ្នឹងវាយយូជីរហូតដល់តែស្លាប់ចំពោះហេតុផលហើយគាត់ធ្វើបែបនេះគឺដោយសារតែលោកគ្រូធុំយ៉ាកាគិតថាមានតែមនុស្សចិត្តស្លាប់ទេទើបអាចនិយាយពាក្យបិទចេញពីមាត់បាន ដល់ពេលដែលតកតានោះវាយយូជីចិត្តស្លាប់យូជីក៏បាននិយាយថាឥឡូវនេះគឺមានតែគាត់ទេដែលអាចលេបរាមដៃស៊ូគូណាបានដូចនេះវាគឺជាព្រំលិខិតរបស់គាត់ដែលមិនអាចកេចវេះបានហើយបើសិនជាឲ្យគាត់កេចវេះនោះនៅតែម្នាក់ឯងមិនខ្វាយខ្វល់ពីរឿងនេះគាត់ធ្វើឲតបាននោះទេក្រោយពីបានលឺចម្លើយមួយនេះរបស់យូជីហើយធ្វើឲ្យលោកគ្រូធំយ៉ាកាពេញចិត្តជាខ្លាំងហើយយូជីក៏បានជួបនៅក្នុងសាលានេះ ពេលហ្នឹងលោកគ្រូធំយ៉ាកាក៏បានបញ្ជាឲ្យកោជោនាំយូជីទៅក្នុងបន្ទប់សម្រាប់ជួយណែនាំខ្លះខ្លះអំពីបទវិជ្ជាផ្ទៃក្នុងរបស់សាលាតែប៉ុន្តែនៅពេលដែលទៅដល់បន្ទប់យូជីហ្នឹងអាចបានស្ដាប់កោជោនិយាយនោះទេព្រោះគាត់រវល់តែមើលរូបស្អីស្អាតនៅក្នុងបន្ទប់បានឯស្ដាប់បើរូបស្អីស្អាតបិទនៅជាប់ជောင်ជាងប៉៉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 ៉ ក្រោយមកអ្នកទាំងពីរក៏បានចេញទៅក្រៅហើយក៏បានចូលជាមួយនឹងមេកាមីដែលបន្តពួតក្នុងនៅក្បែរនឹងតែម្ដងឆ្លៀតឱកាសល្អនៅពេលដែលកូនសិស្សកបាខុយពីអ្នកនឹងនៅជុំគ្នាលោកគ្រូគោជោក៏បានប្រាប់អ្នកទាំងពីរថាពួកយើងទាំងអស់គ្នាគឺត្រូវតែតតัวសស្រីម្នាក់ទៀតនៅឯថ្ងៃស្អែកដែលនេះនឹងនៅឆ្នាំទី1ដោយអ្នកទាំងពីរនឹងដែរគលែងតែមើលកូនសិស្សស្រីដែលគោជោនិយាយទៅដល់នៅវិញមើលទៅនេះគឺពិតជាឆ្នះច្បាស់ៗខ្លាំងមែនទែនជាពិសេសកូនសិស្សស្រីម្នាក់នោះគឺជាអ្នកស្រាយចូលក្រុងថែមទៀត ហើយនាងមានឈ្មោះថា Nobara Kugisaki ឥឡូវនេះនាងមកដល់ទីក្រុង Tokyo ហើយហើយនាងមានការសប្បាយចិត្តខ្លាំងមែនតើដែលនាងបានបំពេញក្តីសម័យរបស់មិត្តភ័ក្តិរបស់នាងដែលថាឲ្យនាងនឹងមកដល់ទីក្រុង Tokyo នេះចំណែក Ayuji ហ្នឹងメโกមីវិញពួកគេកំពុងតែរងចាំនាងនៅឯចំណតឡានក្រុង Yuji ក៏បានឆ្ងល់ថាមិនធ្លាប់ឆ្នាំទី1របស់ពួកគេហ្នឹងតូចមេះមានសេះតើបីនាក់ហ្នឹង លើដោយនេះមេកូមិកក៏បានសួរទៅកាន់យូជីវិញថាតាំងពីតូចដល់ធំហ្នឹងប្រហែលមានតែເຄីនដែលເຄີຍតែលើកឃើញខ្មោចដោយពួកយើងទៀតអត់តែបើបើសិនជាអត់ដែរເຄີញទេហ្នឹងហើយគឺជាមូលហេតុពីព្រោះថាសាលាជុចសុគឺកម្រមានសិស្សណាទៅរៀននៅហ្នឹងណាស់ដោយសារតែសាលារបស់ពួកគេហ្នឹងរៀនតែកតងទៅនឹងអកុមនិងធមពុលពិសេសដើម្បីកម្ចាត់បិសាចអញ្ចឹងហើយមនុស្សធម្មតាគឺគេមិនទៅរៀននៅហ្នឹងទេ ក <cduino> ំពង់តែនិយាយគ្នាសោកសົບនឹងលោកគូគោជោក៏បានមកដល់ហើយគាត់ក៏បានកាត់សម្គាល់ឃើញថាឈុតសម្លៀកបំពាក់ដែលគាត់ design ជាពិសេសសម្រាប់យូជីនឹងមានរੂចរាល់បាត់ទៅហើយតែថាឈុតថ្មីរបស់យូជីនឹងវាមានមុខគណាត់នៅពីក្រោយខោពីអ្នកទាំងពីរនៅពេលនោះដែរពួកគេក៏បានឃើញបងរម្នាក់ក៏កំពុងតែចាយចង់នារីសោះស្ដាតម្នាក់ឲ្យធ្វើជាដារា model ជប៉ុនឲ្យគេក៏ប៉ុន្តែនារីម្នាក់នោះអត់យល់ព្រមនោះទេអេប្រូយកខ្ញុំវិញអីអើយអកការេះអកការេះតែមុនហើយបញាប់អ៉ា ន <in> ិយាយប្រោប្រញាប់ទៅណែមិនតនសាផងមិនដឹងថាខ្ញុំធ្វើបានមិនបានមកខ្ញុំខ្ជូតប៉ុណ្ណាដែរមិនជឿថាធ្វើម៉ូដែលអត់បានប្រយ័ត្នខ្ញុំវាយចោមនិយាយប៉ះនេះខ្លួនចឹងសោះចង់ធ្វើតារានេះគេតែងខ្លួនពាក់វិនតាចេះបានគេសំជាតារាអត់ចេះខ្មាស់គេមែននិយាយប៉ះនេះលោស៊ីខ្ជូតលោកគ្រូនៅនេះចោមលោកគ្រូអីបិទភ្នែកដោយមនុស្សខ្វាក់ចឹងហីអប៉ះនេះលប់ទេអីអឺច្រឡំចេះបាត់លោកគ្រូមែនតើរបលយោ ក្រៅពី노바라ទុកអីវ៉ៃរបស់នាងនៅក្នុងទូ locker ឲ្យពួកគេក៏បានណែនាំខ្លួនគ្នាទៅវិញទៅមកពេលហ្នឹង노바라ក៏បានគិតក្នុងចិត្តថាពីរនាទីនេះមើលទៅលេខឡាក់ឡាក់ឡាក់ដូចទឹកកលាស់ក្អមអីទេមើលទៅមិនចូលផ្នែកសោះ ហើយអ្នកក៏បាននិយាយទៅការແນະទាំងពីរថាពួកគេនឹងគឺពិតជាមានសម្ដែងខ្លាំងមែនតើនៅបានមនុស្សពកាយដូចគ្នានឹងចូលក្នុងក្រុមក្រុមរបស់ពួកគេដោយមើលឃើញថាសិស្សថ្មីរបស់ក៏ទាំងពីរយូជីនិងណូបារ៉ានឹងស្ទតែមកពីចំណបត្តិដូចគ្នាដូចនេះកូជូក៏បានសម្ដែងចិត្តនាំពួកគេដើរលេងនៅក្នុងទីក្រុងតូក្យូឲ្យស្គាល់ក្រុងម្ដងដែលធ្វើឲ្យអ្នកទាំងពីរនឹងគឺសប្បាយចិត្តខ្លាំងមែនតើ តែមានណាចាញ់បោកគ្រូសោះពេលហ្នឹងគ្រូកោចោក៏បាននាំតែទាំងអស់គ្នាហ្នឹងមកកាន់តាគីគេបោះបងចោលមួយដែលទៅពេញទៅដល់ចំហាយបិសាចអើយអាញ់ខឹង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 គំតគ្រូហាគំអីប្រូតគ្នាវ៉ៃហ្មងដល់ចောင်းធ្វើតេសសមត្ថភាពរបស់យូជីនិងណូបារ៉ាកោចោក៏បានផ្ដល់ភារកិច្ចឲ្យពួកគេហ្នឹងចូលទៅកម្ចាត់បិសាចនៅក្នុងអាគីមួយនោះហើយកោចោក៏បានហាមឃាត់យូជីកុំឲ្យប្រែខ្លួនទៅជាស៊ូគូណាពពួរខ្លាខ្លាចវាចេញមកអុកលុក ន <laughs> like ៅពេល <Deliz>! ដែល <abuse> ណ <too> <c premature> <t> ូបារ៉ាដឹងថាយូជីនឹងស៊ីមរៀមដៃរបស់បិសាចធ្វើឱ្យនាងខ្ពើមជាមួយនឹងយូជីខ្លាំងអេតើមុខមនុស្សស្អីឯងស៊ីមរៀមដៃបិសាចទៀតស្អុយស្អងអីនឹងកខៃច๊ะកខៃច๊ะដូច្នេះថាយូជីមិនទាន់អាចប្រើ thamapul curse energy នៅក្នុងខ្លួនរបស់គាត់បានកោចោចក៏បានឲ្យកម្បិតតပ်មួយទៅកាន់យូជីដើម្បីប្រយុទ្ធប្រាស់ក្នុងការកម្ចាត់បិសាចបន្ទាប់មកអ្នកទាំងពីរក៏បានចូលទៅដល់ខាងថ្នងពួកគេក៏បានបែងចែកគ្នាជាពីរ phl ដើម្បីកម្ចាត់បិសាចឲ្យបានលឿនអាងបានទៅដើរលេងវិញ ឯងស៊ីទៅតកៅលេងអត់ស៊ីមួយជើងណែតកៅកាច់កាច់ស្អឹងអីចង់ទៅងាប់មែនចោមឲ្យតែអ្នកតកៅហ្នឹងមើលអាក្រក់ទាំងអស់ហ្មងហេហើយមិនចេះតែបូលីគេរហូតចឹងនេះណូបារ៉ាក៏បានឡើងទៅលើបាត់ទៅភ្លីមនោះស្រាប់តែមានបិសាចមួយចេញពីក្រៅខ្នងរបស់យូជីគាត់ក៏បានរេហ្វ្លិចគេចពីការវាប ਹਾ បិសាចនោះតាន់បន្ទាប់មកគាត់ក៏បានចាក់សម្លាប់វាបានដោយងាយតែម្ដង រិយាអិណោបារាវិញនាងក៏បានឡើងទៅដល់ខាងលើរួចក៏បានជួបជាមួយនឹងរូបមាលកាំងជាច្រើនតែនាងក៏បានដឹងថារូបមាលកាំងដែលនៅកណ្ដាលគេហ្នឹងគឺជាបិសាចដែលកំពុងត ැල ាក់ខ្លួននាងក៏បានប្រើអវត្តរបស់នាងដែលជាញញួរនឹងដိုက်កូនហ្នឹងវាយទៅកាន់រូបមាលកាំងមួយនោះដែលធ្វើឲ្យបិសាចនៅក្នុងនោះគឺស្លាប់បាត់ទៅនៅពេលនោះដែរនាងក៏បានឃើញក្បေးប្រុសម្នាក់ដែលកំពុងត ැල ាក់ខ្លួននៅក្បែរនោះនាងព្យាយាមហៅវាចេញមកខាងក្រៅក៏ប៉ុន្តែវាអត់ព្រមនោះទេ អោអាយចាប់ប៉ុណ្ណឹងដែរហើយក្មេងឲ្យតាមវាតាមទៀតណាយ៉ាប់ដែរហ្នឹងភ្លៀមនោះក៏ស្រាប់តែមានបិសាចមួយក្បាលទៀតចេញមកហើយចាប់ក្មេងនោះគំរាមនាងដែលថាមើលទៅបិសាចមួយក្បាលហ្នឹងគឺពិតជាឆ្លាតខ្លាំងមែនតែនដោយមិនអាចធ្វើអីបានណូបារ៉ាក៏បានដាក់អาวุธរបស់នាងចុះហើយចោចាជាមួយនឹងវាมันបានប្រមាណយូរជីក្បាលមកដល់ដោយគាត់បានទម្លាយចិញ្យ៉ាងនៅពីខាងក្រោយបិសាចមួយហ្នឹងហើយកាត់ដៃបិសាចហ្នឹងរំដោះក្មេងនោះបានចេញដោយសមត្ថភាព ដែលឃើញថាសถานការដូចជាអសូវស្រួលបេសាចនោះក៏ជាយืมរົດក៏ប៉ុន្តែត្រូវបាននោះបារាប្រើស្គីលរបស់ម៉ាលីសាដាក់កូនទុកកតាបណ្ដាសានៅលើដៃរបស់វាដែលបានកាត់មុននេះរួចនាងក៏អាចសម្លាប់បេសាចនោះតាមរយៈដៃរបស់វាដែលដាច់នឹងបានតែម្ដងគឺពិតជាអស្ចារ្យខ្លាំងមែនតើនិយាយទៅកន្លែងហ្នឹងដូចអាប្រៀបគេធ្វើអំពើលើកូនទុកកតាអូ ក្រៅពីកម្ចាត់បេសាចនៅក្នុងអាគីយ៉ានេះអស់ហើយណូបារ៉ាក៏បានសម្អីការតានងារនៅក្មេងនៅពេលហ្នឹងគឺជាពេលដែលណូបារ៉ាជួបជាមួយនឹងមិត្តរបស់នាងដែលមានឈ្មោះថាសារូរីដែលថាពេលហ្នឹងដែរសារូរីគឺជាមនុស្សស្អាតគួរឲ្យស្រឡាញ់ជាពិសេសនាងមានចិត្តល្អថែមទៀតក៏ប៉ុន្តែនាងត្រូវបានអ្នកភូមិហ្នឹងស្អប់ខ្ពើមនាងដោយសារតានងារហ្នឹងមកពីទីក្រុងតូក្យូនិយាយទៅអ្នកភូមិហ្នឹងគឺរើសអើងអ្នកក្រុងហ្មង ដោយនេះវាបានធ្វើឲ្យសារូរីនឹងបានផ្លាស់លំនៅឋានទៅកាន់ទីក្រុងតូក្យូវិញហើយយើងក៏បានដឹងថាមូលហេតុដែលណូបារ៉ាចោះឈ្មោះមករៀននៅសាលាជូតស៊ូនឹងគឺដើម្បីមានឱកាសមកទីក្រុងតូក្យូដើម្បីអាចជួបនឹងសារូរីម្ដងទៀតចោមនិយាយបែបនេះមករៀនដើម្បីជួបមិត្តភ័ក្តិចាស់នៅទីក្រុងឯងដូចជាមិនគួជឿសោះនេះទោះជាយ៉ាងណាណូបារ៉ាក៏បានអរគុណយូជីដែលបានមកជួយនាងបើមិនអញ្ចឹងទេនាងមិនអាចកំចាត់បេសាចមួយនោះបានទេ សិយ ơi sị sị ảnh អរគុណខ្ញុំនឹងអរគុណចਿੰងពិចិត្រអត់នឹងចោមគេខំអរគុណប៉ុណ្ណឹងហើយថាគេអត់អរគុណចਿੰងពិចិត្រទៀតឥឡូវប្រៃចង់ຫມိတ်មួយខ្ញុំឥឡូវហ្នឹងនេះអីយេប៉េនេះដូចដាក់ខុសកោចຫມိတ်ទេវិញខាន់តែໃຫយប៉ុណ្ណឹងសោះខឹងដែរនៅពេលដែរពួកគេចਿੰងមកខាងក្រៅវិញតែឃើញថាអ្នកទាំងពីរហ្នឹងកំចាត់បិសាយហតលើកនេះកោចជោឈប់កុហកអ្នកទាំងពីរទៀតហើយដោយគាត់បាននាំអ្នកទាំងអស់គ្នាហ្នឹងទៅញ៉ាំអីឆ្ងាញ់ឆ្ងាញ់នៅឯផ្លូវវែងស្រេងចិត្ត អ <t> ៊ឹមអញត្រូវលហើយនៅមុខគ្រូមួយទាំងមូលហ៊ានសួរអញ្ចឹងទៀតសាមម៉ងអាក្រឡយមកក៏មានពងបេសកកម្មលែកមួយយ៉ាងបានផលអន្តរលើឱកាសហើយសំបីតាមមនុស្សធម្មតានឹងកអាចមើលឃើញវាបានដែរដោយសារតែវាជាហេតុការបន្តសិស្សឆ្នាំទី1ទាំង3អ្នកត្រូវបានគេបញ្ជូនឲ្យទៅបំពេញបេសកកម្មមួយនេះនៅពេលដែលពួកគេទៅដល់ក្បែរទីតាំងអ៊ីជីជីដែលជាចំណុយការគ្រប់គ្រងនៅឯសាលារៀនជូតជូតស៊ុនឹងបានប្រាប់អ្នកឲ្យគ្នាថានៅទីនេះគឺជាកន្លែងដាក់អ្នកតោ ឥឡូវនេះគឺវាគ្រប់តំណតដោយធម្មពលបិសាចដែលកំពុងតែចិតញាស់ហ្នឹងហើយបើមិនបើជាបិសាចក្នុងញាស់ឡើងវានឹងអាចកើទៅជាបិសាចកម្រិតពិសេសមួយដូចនេះវាគឺប៉តិគ្រោះធ្នាក់ខ្លាំងណាស់ មនុស្សនៅតំបន់នេះ90%ត្រូវបានជំនះខ្លួនចេញពីទីនេះអបាត់ហើយនៅឡើយមនុស្សតាំង5ឆ្នាំទៀតប៉ុណ្ណោះដែលជាប់នៅក្នុងអាគីមួយហ្នឹងដែលថាពួកគេទាំងអស់ហ្នឹងគឺប្របាក់យកចេញខ្លាំងមែនតேដោយសារតែឥទ្ធិពលនៃចំហាយបេសាទដូចនេះភារកិច្ចរបស់ពួកគេគឺត្រូវឆែកមើលថាតើមនុស្សទាំង5ឆ្នាំហ្នឹងណាគេខ្លះនៅហួរហើយជួយពួកគេចេញមក នៅពេលនឹងយូជីក៏បានឆ្ងល់ថាអាបិសាយកម្រិតពិសេសហ្នឹងវាគឺជាអីគេយីជីជីក៏បានបញ្យល់ថាបិសាយវាចាយចេញទៅជា4ថ្នាក់ពីលេខ1ដល់លេខ4ក៏មិនតែអាកម្រិតពិសេសហ្នឹងវាខ្លាំងជាងគេអញ្ចឹងគេដាក់វាឲ្យដាក់តែឯងចេះតទៅនៅពេលដែលក្រោយណាមានអាពពោះបិសាយកម្រិតពិសេសហ្នឹងវាគឺជាភេរកិច្ចរបស់គោចូវក៏មិនតែឥឡូវនេះគោចូវលវល់ដឹកក្រាស់ដើរលេងបាត់ហើយអញ្ចឹងគេប្រគល់ភេរកិច្ចនេះឲ្យអ្នកទាំងបីវិញ តៅអ៊ីជីជីបានបញ្ជាអ្នកទាំង3ថាបើសិនជាពួកគេចូលទៅក្នុងអគារហ្នឹងចាំពេលដែលពោងបេសាចនឹងញាស់ពួកគេគឺត្រូវតែរកជាដាច់ខាតមិនអាចវាយជាមួយនឹងបេសាចនឹងបានទេបើមិនចឹងទេពួកគេច្បាស់ជាស្លាប់ជាមិនខានពេលហ្នឹងក៏មាននារីម្នាក់សុររូនគាត់ដែលជាអ្នកទោះនៅក្នុងអគារមួយហ្នឹងទាំងក្តីព្រួយបារម្ភក៏ប៉ុន្តែប៉ូលីសពួកប៉ូលីសអត់ឲ្យចូលនោះទេយូជីឃើញចឹងមានការអាណិតនារីម្នាក់នោះខ្លាំងមែនទែនហើយគាត់បដិញ្ញាថានឹងជួយយកកូននារីម្នាក់នោះចេញមកខាងក្រៅឲ្យបានបើទោះបីជាគេស្លាប់ឬក៏រស់ក៏ដោយ mon nong ពួកគេចូលទៅខាងក្នុងអ៊ីជីជីកក៏បានជົບរបាំងមួយដើម្បីការពារធម្មពតបេសាយកំឲ្យសាយភាយចេញទៅពិភពខាងក្រៅហើយមេកូមីវិញបានជົບអាគីមកក្បាលលម្ៃស្វែងរកមនុស្សនៅខាងក្នុងដល់អូយខ្យូតម៉ែខ្លួនងាប់នោះប៉ឹងលើលបងឯងហ្នឹងណាអត់មាននំផ្លូវតាផ្សេងទេប្រហែលហើយតែពេលដែលពួកគេបើកទ្វារចូលទៅខាងក្នុងពួកគេក៏បានឃើញអាគីហ្នឹងជិះមានច្រើនជាន់មែនតែនដែលពួកគេមើលការពៀនៅក្រៅហ្នឹងឃើញតែ2ជាន់តែប៉ុណ្ណោះ Megabik ក៏បានកិត្តក្នុងចិត្តថាវាប្រហែលជាបੰដាមកពីឥទ្ធិពលដ៏ខ្លាំងក្លារបស់បិសាចនឹងហើយដែលគាត់បានធ្លាប់ជួបវាពីមុនមកនោះទេអ្វីដែលចម្លែកជាងនេះទៅទៀតហ្នឹងនៅពេលដែលពួកគេងាកទៅក្រៅទ្វារដែលពួកគេចូលមកហ្នឹងក៏បានបាត់នោះចាប់បាត់ហើយយើងធ្វើឲ្យមួយទៅជាប់ក្នុងនឹងហើយយើងធ្វើឲ្យមួយទៅជាប់ក្នុងនឹងហើយយីសាមដល់កោ២អ្នកនេះអាចຈັດងប់ចិត្តនោះឲ្យនៅជ្រលាតពេលសុបាយទៅណាក៏ប៉ុន្តែ Megabik ក៏បានប្រាប់ថាអាគីអាចដល់ផ្លូវឃើញក៏បារម្ភអីទើបនិយាយបាត់ទ្វ វ៉ាវលោយមែនអាគីដល់ពេលបកកាយអញ្ចឹងទៅគឺអាគីកាន់តែខជូតជាងមុនទៀតហ្មងនិយាយមែននិយាយ intang ជាស្អីតែអា២នេះមែនស៊ីខ្សែចូលឯណាប្រាប់អាហើយបន្តមកពួកគេក៏ចូលទៅខាងក្នុងបន្តទៀត មិនបានប៉ុន្មានពួកគេក៏បានជួបជាមួយនឹងសាសសព3នាក់ដែលម្នាក់នៅក្នុងចំណោម3នាក់ហ្នឹងគឺជាកូនប្រុសរបស់នារីដែលពួកគេបានជួបកាលពីមុននេះយូជីចង់យកសាសសពនោះចេញទៅខាងក្រៅក៏ប៉ុន្តែមេក៏មិនបានហាមគាត់ព្រោះពួកគេប្រញាប់ទៅឆែកមើលមនុស្សពីរនាក់ទៀតថាស្លាប់ឬក៏រស់អਾਂបានទៅជួយពួកគេដោយសារតែភៀបចេះរឿងរស់ចង់ជួយមនុស្សដោយមិនចេះកិតរបស់យូជីធ្វើឲ្យពួកគេនឹងឆ្លួរបកាយគ្នា Mega Mega បានប្រាប់ការប៉ះថាតាមប៉ះទៅគាត់អត់ចង់មកជួយពួកទាំងអស់ហ្នឹងទាំងប្រមាណទេពួកឯងអ្នកទាំងអស់ហ្នឹងគឺសិតតែជាអ្នកតូចសិតតែធ្លាប់ប្រព្រឹត្តបាត់ល្មើសផ្សេងផ្សេងដូចជាការសម្លាប់មនុស្សអីជាដើមអញ្ចឹងដូចនេះបើសិនជាយូជីនឹងជួយមនុស្សទាំងអស់ហ្នឹងថ្ងៃក្រោយពួកនឹងប្រព្រឹត្តបាត់ល្មើសសម្លាប់មនុស្សអីទៀតអញ្ចឹងទៅតើយូជីនឹងគិតយ៉ាងណាក៏ប៉ុន្តែក្នុងចិត្តរបស់យូជីពេលហ្នឹងគឺគ្រាន់តែចង់ឲ្យម្ដាយសាក់សប់នឹងឃើញសាក់សប់កូនរបស់ខ្លួនដើម្បីឲ្យស្ងប់ចិត្តតែប៉ុណ្ណោះ ហើយយុជីក៏បានសួរទៅកាន់មេកូមិវិញថាចុះដបងឡើយប្រហែលមកជួយខ្ញុំដែរទៅអីអត់យល់និយាយតងាប់ទៀតក៏មិនយល់គ្នាដែរបើមួយកិនចេះមួយកិនចុះពេលនោះណូបារ៉ាក៏បានសម្រ ap សម្រួលអ្នកទាំងពីរឲ្យស្ដីឲ្យអ្នកទាំងពីរថាចេះមកឆ្លោះគ្នាអីអត់មើលក៏ឡាត់ទេសាទេហេមិនទាន់ស្ដីអើប្រូៗពីរអ្នកនោះអត់ចិត្តហងព្រមនោះណូបារ៉ាក៏ត្រូវបានសូបចុះទៅជាន់ខាងក្រោមចំណាយអាគីខ្ជូតវិញឥឡូវនេះត្រូវបានគេវាយឡើងខ្ទប់នៅជាងស្លាប់បាត់ទៅហើយ ដល់មើលទៅស្ថានភាពដូចជាអត់សូវស្រួលមេកូមិកក៏ប្រាប់ឲ្យរត់ចេញទៅទីនេះឲ្យពួកគេនឹងទៅរកណូបារ៉ាក៏ប៉ុន្តែវាយឺតពេកបាត់ទៅហើយបេសាចនៅក្នុងសុតនោះក៏បានមករកអ្នកទាំងពីរដែលធ្វើឲ្យអ្នកទាំងពីរនឹងមិនអាចកម្ចាត់បាននោះទេពេលនោះយូជីក៏ព្យាយាមក прав លោតទៅតាមរុយគាត់ក៏បានដកកំបិតទៅកាប់ទៅលើបេសាចមួយនោះយើងឃើញថាពេលនោះយូជីមិនអាចធ្វើអីបេសាចនោះបានទេឲ្យថែមតែធ្វើឲ្យដៃរបស់គាត់នឹងដាច់វិញថែមទៀត ចំណែកអាណូបារ៉ាវិញនៅពេលនេះនាងបានជួបប្រតិះជាមួយនឹងបេសាជាច្រើននៅឯជន់ខោមហ្នឹងហើយនាងក៏បានតតាំងជាមួយនឹងពួកវាដោយឃើញថាទុបតលមួយបេសានឹងលេងបានយូជីក៏បានចរចាជាមួយនឹងស្ដេចបេសាស៊ូគូណានៅក្នុងខ្លួនរបស់គាត់ដោយយូជីបាននិយាយថាបើសិនជាគាត់ស្លាប់ស៊ូគូណានឹងក៏ស្លាប់ដូចគ្នាដូចនេះស៊ូគូណាគឺត្រូវតែជួយគាត់ក៏ប៉ុន្តែស៊ូគូណាក៏បានបាក់ decision ព្រោះអី ទោះបីជាយូជីស្លាប់ក៏ដោយក៏ក្នុងរាងកាយរបស់យូជីនឹងមានតាមរាមដៃរបស់គាត់តពីតែបំណងដូចនេះគឺនៅមានមរាមដៃ18ទៀតដែលជាប្រឡងវិញ្ញាណរបស់ស៊ូគូណានឹងអញ្ចឹងគាត់ក៏អត់មានរឿងអីត្រូវប្រួយបារម្ភនឹងសោកស្ដាយជាមួយនឹងរាងកាយរបស់យូជីនឹងទេហើយបើមិនជាយូជីនឹងចង់ដូររាងកាយមួយគាត់ដូរក៏ដូរទៅក៏ប៉ុន្តែគាត់នឹងសម្លាប់មេគូមីជាមួយនឹងណូបារ៉ាចំនួន3សាច់ក្នុងតែម្ដង ដែលតើស្ថានភាពពេលហ្នឹងគឺពិតជាអាក្រក់ខ្លាំងមែនតើបិសាចសូគណារដែលនៅក្នុងយុខ្លួនយូជីហ្នឹងក៏ចង់សម្លាប់ពួកគេរីឯបិសាចកម្រិតពិសេសហ្នឹងនឹងត្រូវសម្លាប់ពួកគេដូចគ្នា ដោយនេះយូជីក៏បានសម្រេចចិត្តឲ្យមេគូមិនឹងចេញទៅជួយណូបារ៉ាទៅចាំមើលគាត់នឹងតតលបញ្ជាពេលជាមួយនឹងបេសាយមួយនឹងទាំងដៃរបស់គាត់នឹងនៅមានតែម្ខាងតែប៉ុណ្ណោះដំបូងមេគូមិអាចចិត្តទៅជួយយូជីនោះទេក៏ប៉ុន្តែយូជីក៏បានប្រាប់មេគូមិថាឲ្យគាត់នឹងចេញទៅបើមិនបើជាមេគូមិនឹងអាចជួយណូបារ៉ាបានហើយសូមឲ្យមេគូមិផ្ដល់សញ្ញាឲ្យគាត់ដើម្បីឲ្យគាត់នឹងផ្លាស់ប្ដូររាងកាយជាមួយនឹងស៊ូគូណាបើមិនបើជាមានរឿងអីកើតឡើងទៀតចាំគិតតទៅមុខទៀត សំខាន់ឲ្យមេហ្គូមិកជាមួយនឹងណូបារ៉ានឹងមានសមត្ថភាពទៅគឺបានហើយមេហ្គូមិកលើដូចនេះក៏គិតថាវាគឺជាកម្រិតល្អហើយគាត់ក៏បានចាក់ចែងទៅក៏ប៉ុន្តែក្នុងចិត្តគាត់បនសរនក៏ឲ្យតែជូជីនឹងមានបញ្ហាអវ័យដល់អាយុជីវិតហើយសោះ បិសាចនោះក៏បានវាយយោជិ៍កតុបនឹងជាងហើយតាមតែបាញ់ធមពុទ្ធរបស់វាចំយោជិ៍ធ្វើឲបងជាងនោះធ្លុះបើងយោជិ៍តណតណែងហូរជាំពេញមុខឡើងផ្នែកសរអស់ហើយក៏ប៉ុន្តែយោជិ៍នៅតែមិនព្រមចុះចាញ់បិសាចនឹងទេគាត់តែងតែងើបឡើងរងធមពុទ្ធរបស់បិសាចនោះដែលធ្វើឲដៃរបស់គាត់នឹងរបួសហើយរលួយថែមទៀតនៅពេលហ្នឹងយោជិ៍ក៏កើតចាប់ដើមមានអារម្មណ៍ចេះឈឺចាប់ហើយគាត់ក៏បានកិតថាគាត់ពិតជាស្លាយក្រោយមែនតែគាត់បានលេបម្រាមដៃរបស់នោះបោះមិនចឹងទេគាត់មិនមានត្រឿងអ្វីកើតឡើងដោយពេលនេះនោះទេ អារម្មណ៍យោជិ៍ពេលនេះគឺពិតជាចម្បងចម្បល់ខ្លាំងមែនទែនជិត១ចောင်းជួយមនឹសជិត១ខ្លាឈឺចាប់ជិត១ចង់រត់ហេតុនេះធ្វើឲ្យយោជិ៍ពិបាកគ្រប់គ្រងអារម្មណ៍ខ្លួនឯងខ្លាំងណាស់ដែលវាមិនដ알아គាត់មានអារម្មណ៍មួយកត់ថាខ្លួនឯងគឺពិតជាអន់ខ្លាំងមែនទែនកាត់មកមើលណូបារ៉ាឯណេះវិញទៅពេលនេះនាងតប់តល់ជាមួយនឹងបេសាចទាំងអនឹងលេងបានហើយនាងក៏ត្រូវបានបេសាចមួយចាប់នាងបំរំក្នុងស៊ីនាងក៏មិនតែភ្លាមនោះមេកូមិកក៏បានទៅជួយនាងទន់ឲ្យចុមកែបមួយហ្នឹងជួយនាងណែប្រូមានដឹងថាញុំហ្នឹងស្អប់កែបប៉ុណ្ណាអត់ ទៅទៅគេដឹងហើយតែត្រមតិចសិនទៅវាមិនអីទេមេហ្គាមិកក៏បានចុបពស់ចែងមួយទៀតតែខាំបេសាចមួយនុបាត់ទៅចំប្រូនេះចេះជុបចែងសัตว์គ្រប់មុខໄວស្មានតែចេះជុបតែឆ្កែទេរីឯនៅខាងយូជីវិញឥឡូវនេះឃើញថាយូជីនឹងក៏ពន់ដល់ខ្ទុំជាងធ្វើល្បីខ្លាំងមែនតែនហើយគាត់ក៏បានកឹតថាកាឡងមកក៏តែងតែកឹតថាខ្លួនឯងនឹងគឺជាមនុស្សដែលខ្លាំងពូកែក៏ប៉ុន្តែឥឡូវនេះគាត់គឺប៉តិអន់ខ្លាំងណាស់ហើយយូជីនឹងក៏បានយមលិហេមលាហាមធ្វើមើ បានបានប្រហែលយូជីក៏បានដឹកទៅដល់សំដីរបស់មេកូមីដែលថាធម្មពល curse energy ហ្នឹងគឺកើតចេញពីការឈឺចាប់ភាពសោកស្តាយជាមួយនឹងកំហឹងហើយសមាសភាពទាំងអស់នេះគឺបានកើតឡើងលើគាត់ហើយឥឡូវនេះដោយនេះយូជីក៏បានប្រមូលវារួមគ្នាឲ្យបង្កើតបានជាធម្មពល curse បានសម្រេចបន្ទាប់មកគាត់ក៏បានរត់ទៅវិស័យបេសាយនោះមួយដៃដោយប្រើប្រាស់ធម្មពល curse ដែលគាត់បង្កើតបានហ្នឹងតែមានណាស្មានតែខ្លាំងមានអីໄວបេសាយហ្នឹងអត់ល្បើកទៅដែរហ្នឹងហាហាហាអត់ជឺអត់ជឺ ជុំវាមិនដ ਾਇ លឡាព្រាមនោះក៏សាប់តាមានសម្លេងអ្វីមួយបន្លឺឡើងអាយ៉ាច្រឡំសម្លេងសំតោតទៅពេលដែលយើងត្រូវប្រែកាយហើយអែអែអែនៅពេលដែលស៊ូគូណាចេញមកអបិសាចនឹងឆ្ងល់ជាខ្លាំងតែវាអត់ដឹងអីនោះទេវាលេលើលេលើហ្នឹងស៊ូគូណាក៏បានប្រាប់ឲ្យវាហ្នឹងបូកក িলো ជាមួយនឹងគាត់ដើម្បីទៅវាយគ្នាគ្នារបស់យូជីវិញក៏ប៉ុន្តែវាអត់ដឹងអីនោះទេវាអត់ចេះស្ដាប់ភាសាមនុស្សផងហ្នឹងហើយវាក៏បានទៅវាយប ਹਾ លើស៊ូគូណាវិញ ពេលហ្នឹងស៊ូគូណាក៏បានបដោះដៃរបស់យូជីហើយរងធម្មពលរបស់បេសាយហ្នឹងយេច្រឡំបដោះដៃអប៉ិយូជីហ្នឹងបាត់3ហ្មងហាដូចឃើញថាបេសាយហ្នឹងលេលើលេលើអត់ដឹងអីហាប្រមទៅតាមគាត់គាត់ក៏សម្រេចចិត្តថាសម្រាប់បេសាយហ្នឹងចោលតែម្ដងទៅស៊ូគូណាក៏បានជន់ក្បាលឲ្យបេសាយហ្នឹងបាក់ធ្លាក់ចូលទៅខាងក្រោមក៏ប៉ុន្តែវាក៏បានចាប់ជើងរបស់ស៊ូគូណាជាប់យីអាបេសាយនេះអញ្ញែអញ្ញាយហ៎វី លៀមនឹងក៏ស្រាប់តែឃើញដៃដែលចាប់ជើងរបស់ស៊ូគូណាហ្នឹងនៅក្នុងខ្លួនរបស់ស៊ូគូណាតែម្ដងទៅកាច់តាំងពីពេលណាទីនេះអាអូនយកដៃហែងទៅវិញទៅជាងគិតថាពេលហ្នឹងស៊ូគូណាវាយជាមួយនឹងបេសាយហ្នឹងដូចលេងសើចលេងសើចចឹងហាងតខ្លាំងជាងអាបេសាយហ្នឹងក៏លែកមកមើលខាងក្រៅបន្តិចឥឡូវនេះមេគូមិបានយកនូបូរ៉ាឲ្យអ៊ីជីជីដឹកនាងទៅប៉ែតដោយសារតែនូបូរ៉ាហ្នឹងវាយគ្នាជាមួយនឹងបេសាយអត់សន្លប់ទេស្មោះសន្លប់តែសាត ហេហេនិយាយលេងហីកាប់ទៅមកពី Nobara ហ្នឹងប្រយោជន៍គ្នាជាមួយនៅបេសាយខ្លាំងពេករហូតដល់នេះហ្នឹងអត់កលាំងឥឡូវហ្នឹងសន្លប់បាត់ហើយ EGCH ក៏បានប្រាប់ទៅគ្នាមីគូមីថានៅពេលដែលជួន Nobara ទៅដល់ពេលហ្នឹងបញ្ញាមកវិញឲ្យលឿនតាមតែអាចធ្វើបានហ៊ឹមដូចជាមិនបាច់ជួយប្រូតាមើលទៅប្រវ័យនៅហ្នឹងក៏ដូចជាជួយធ្វើអីបានដែរហ្នឹង ប្រ ਵਾਈ នៅนางមើណូបារ៉ាហើយហើយយកល្អជួយហៅអ្នកខ្លាំងម្នាក់ទៀតឲ្យមកទីនេះមកដើម្បីជួយទប់ទល់ជាមួយនឹងមីសាចហ្នឹងហើយខ្ញុំវិញនៅចាមយូជីនៅកន្លែងហ្នឹងរហូតដល់យូជីហ្នឹងចេញមកក្រៅបានអូអូខេអូខេអូខេតាមហ្នឹងហើចឹងបើមិនចង់ឲ្យនៅក៏អត់ទៅចាំបាច់មកញ៉ៃឌៀមដាមគេទៅឲ្យអ៊ីជីជីក៏បានចេញលានតពេតប៉ាត់ទៅហើយមេហ្គូមិកក៏បានគិតក្នុងចិត្តថាបើសិនជាមានកណែកខកើតឡើងនៅលើយូជីគាត់នឹងបញ្ចប់យូជីដោយខ្លួនឯង ចូលមកមើលនៅខាងក្នុងវិញឥឡូវនេះស៊ូគូណាបានកាត់ដៃកាត់ជើងអាបិសាយហ្នឹងបិទនៅជាងឡើងដូចគេតាំងពីពាន់អញ្ចឹងអាបិសាយហ្នឹងក៏ព្រងើបឡើងវិញហើយផាំងបរិដោះដៃបរិដោះជើងវាបានឡើងវិញថែមទៀតផងអាយ៉ាអាមួយនេះចេះដោះដៃដោះជើងដែរខ្លាំងរបស់វាវេបើបែបនេះតើប្រើឆ្នាំខ្លាំងហើយបានបានស៊ូគូណាក៏បានអូកកអាបិសាយហ្នឹងចូលក្នុងទ្រុងໄວដោយយិនអញ្ចឹងពេលចេញពីក្នុងទ្រុងវិញយើងឃើញថាអាបិសាយហ្នឹងដាច់ជាចម្រៀកចម្រៀកតែ បន្តមកស៊ូគូណាក៏បានយកពរិមដៃរបស់គាត់នឹងចេញពីខ្លួនរបស់វាហើយវាក៏រលាយបាត់ទៅងប់ហើយអញ្ចឹងសោះអញ្ចឹងມັນខ្លាំងណាស់មកពីវាមានពរិមដៃរបស់ស៊ូគូណាអញ្ចឹងសោះក្រោយវានឹងស៊ូគូណាក៏បានហៅយូជីនឹងឲ្យផ្លាស់ប្តូររាងកាយមួយគាត់វិញក៏ប៉ុន្តែទោះបីជាហៅយ៉ាងណាក៏យូជីនឹងអត់ព្រមចេញមកដែរដោយហេតុនេះធ្វើឲ្យស៊ូគូណានឹងក៏កើតមានកម្រិតអាក្រក់ទៀតហើយអប៉ិនឹងហាហាចាំមើលអញយកខ្លួនវារហូត កម្លែកមកមើលនៅខាងក្រៅវិញឥឡូវនេះមេកូមិកកំពុងតែឈរចាំយូជីរហូតដល់មេកភ្លៀងអត់តរណាននោះទេពេលដែលគាត់កម្លែកទៅមើលក្របាំងដែលពាត់ជុំវិញអាគីនោះឃើញថាវារលាយបាត់ដូចនេះមានន័យថាបេសាយដែលនៅក្នុងនោះគឺវាងាប់បាត់ទៅហើយអញ្ចឹងឬមន្តទៀតគឺត្រូវធ្វើយ៉ាងណាឲ្យយូជីនឹងមានសុខភាព ក៏ប៉ុន្តែវាហូសពេលបាទទៅឲ្យភ្លៀមនោះស៊ូគូណាក៏បានបង្ហាញខ្លួននៅពីក្រោយរបស់មេហ្គាមីហើយក៏បានប្រហែលមេហ្គាមីថាយូជីនឹងអត់ត្រឡប់មកវិញទេប្រហែលជាយូជីនឹងមានបញ្ហាអវ័យមួយហើយដែលធ្វើឲ្យយូជីនឹងមិនអាចផ្លាស់បដូរវិញ្ញាណជាមួយនឹងគាត់បានដោយចង់បានរាងកាយរបស់យូជីលោតស៊ូគូណាក៏បានខ្វេះបេះដូងរបស់យូជីក្បត់ចោល ហើយនិយាយប្រាប់មេគូមីថាគាត់អាចຮູ້ដោយគ្មានបេដងរបស់យូជីបានក៏ប៉ុន្តែយូជីมันអាចនោះទេបើស្ិនបានជីពេលណាមួយយូជីអាចផ្លាស់បដូររាងកាយជាមួយគាត់បាននោះយូជីច្បាស់ជាស្លាប់ជាមិនខានបន្ទាប់មកស៊ូគូណាក៏បានលេបម្រាមដៃរបស់ខ្លួនហ្នឹងចូលទៅក្នុងពោះហើយនិយាយឌឺដងទៅកាន់មេគូមីថែមទៀតដោយស៊ូគូណាបាននិយាយថាឥឡូវនេះគាត់ដូចចាប់រួចចេញពីទ្រងអញ្ចឹងអញ្ចឹងគាត់មានសេរីភាពគ្រប់គ្រាន់ក្នុងការសម្លាប់មេគូមីហើយឥឡូវនេះ នៅពេលនឹងមេកូមិកក៏បានកើតក្នុងចិត្តថាស្ថានភាពនៅពេលនេះគឺក្រឡាប់ហើយគឺក្រឡាប់360ដឺក្រេតែម្ដងគាត់ក៏នឹកស្មានថាមានរឿងចឹងកើតឡើងនោះទេគាត់ក៏បាននិយាយទៅកាន់ស៊ូគូណាវិញថាយូជីច្បាស់ជាត្រឡប់មករៀបកាយរបស់គាត់វិញបើទោះបីជាយូជីនឹងដឹងតែខ្លួនត្រូវនឹងស្លាប់ក៏ដោយពីព្រោះគាត់បានស្គាល់យូជីច្បាស់ថាយូជីនឹងគឺជាមនុស្សបែបណា ក៏ប៉ុន្តែស៊ូគូណាក៏បានបកកាយដោយអះអាងថានៅមុននេះនៅពេលដែលយូជីវាយជាមួយនឹងបិសាចកម្រិតពិសេសហ្នឹងយូជីហ្នឹងកំចាក់ខ្លាំងមែនទែនហើយបានយកមហេមហាមថែមទៀតដូចនេះស៊ូគូណាជឿថាយូជីហ្នឹងមិនហ៊ានស្លាប់ដើម្បីតម្ដ ाम រាងកាយពីគាត់វិញនោះទេ ដោយឃើញថាស៊ូគូណានឹងអាចជាបារដៃរបស់យូជីអាយដូសឡើងវិញបានដូចនេះបេដងក៏ច្បាស់ជាអាចព្យាបាលបានដូចគ្នាមេកូមីក៏ចាប់ផ្ដើមមានកំណត់មួយដែលគាត់នឹងចង់វាយគ្នាជាមួយនឹងស៊ូគូណារហូតដល់ស៊ូគូណានឹងត្រូវលពូឲ្យច្រើនបន្ទាប់មកវានឹងអាចធ្វើឲ្យស៊ូគូណានឹងអាចនឹងព្យាបាលបេដងរបស់យូជីនឹងឲ្យជាឡើងវិញមុនពេលដែលយូជីនឹងត្រឡប់មករៀងកាយរបស់ខ្លួនបើទោះបីជាដឹងថាខ្លួនឯងនឹងមិនមានសមត្ថភាពទៅដល់ស៊ូគូណានោះទេក៏បន្តែមេកូមីក៏ ជិះឲ្យបានมันយូប្រមាណការបយុទ្ធរវាងមេគូមិកជាមួយនឹងស៊ូគូណានឹងក៏បានកើតឡើងមេគូមិកក៏បានចាប់មន្ត្រីយ៉ាងគួរមកក្បាលនឹងឲ្យជួយវាយគ្នាជាមួយនឹងស៊ូគូណាហើយយើងក៏បានដឹងថាតួបីជាមានចំនួន2 3សាច់រេជានីពោះសទៀតក៏มันអាចធ្វើឲ្យស៊ូគូណាបាននោះដែរ សូគូណាក៏បានស្ទុះមកពីក្រោយមេកូមិកវិញយ៉ាងលឿនហើយចាប់បោកមេកូមិកហ្នឹងចូលទៅក្នុងប្រៃធ្លាយរហូតដល់អគីវិញបន្ទាប់មកគាត់ក៏បានថែមទៅលើមេកូមិកមួយដៃដែលធ្វើឲ្យមេកូមិកហ្នឹងប៉ើងទៅគប់ម្ចាំងខ្ទេចអគីអស់ជាជ្រើនថែមទៀតក៏ប៉ុន្តែសម្ណាងល្អអន្ត្រីយ៉ាងគួររបស់មេកូមិកហ្នឹងក៏មកជួយគាត់តวนអាយ៉ាចេះមកជួយគ្នាត្រូវជើងត្រូវដៃគ្នាណោះអញ្ចឹងស៊ីមួយដៃទៀតងប់ទាំងពីរហ្មងហើយអញ្ចឹង Mega Metro បានសួរគូណាវាយគាត់រហូតដល់បាត់បងឆ្កែសៀនធាន2ក្បាលជាមួយនឹងស្ដេចរាជិនីពស់សមកក្បាលហើយអានត្រីយ៉ាងគូនេះគឺចិត្តងប់ដូចគ្នាដូចនេះគាត់សម្ដេចចិត្តដកវាតុកកុំឲ្យវាងប់តាន់ ព <ider's> េលន <thoroughly> <c Aubain> ឹងស៊ូគូណាក៏ស្렵តែកាត់សម្គាល់ឃើញថាការប្រើប្រាស់ធម្មបុល curse energy របស់មេហ្គាមីនឹងវាប្លែកពីអ្វីដែលគាត់ធ្លាប់ឃើញពីមុនមកដែលធ្វើឲ្យគាត់ចាប់អារម្មណ៍ជាមួយនឹងទេពកោសលរបស់មេហ្គាមីជាខ្លាំងស៊ូគូណាក៏បានសួរទៅកាន់មេហ្គាមីថាហើយអ្វីបានជាមុននេះនឹងមេហ្គាមីរត់អត់ព្រមបាយជាមួយនឹងបេសាយកម្រិតពិសេសនឹងអញ្ចឹងវាគឺប៉ັດជាស្ដាយចំពោះនឹងសមត្ថភាពរបស់មេហ្គាមីខ្លាំងណាស់ ចម្ពោះឡើយនេះដែរស៊ូកូណាក៏បានដឹងក្នុងចិត្តយ៉ាងច្បាស់ថាមេកូមីនឹងព្យាយាមវាយជាមួយគាត់ដើម្បីជួយយូជីនៅខាងក្នុងនឹងក៏ប៉ុន្តែវាគ្មានប្រយោជន៍នោះទេហើយគាត់ក៏ប្រាប់ទៅកាន់មេកូមីថាបើចាំបាយឲ្យមេកូមីនឹងដាក់ដើមត្នោតជីវិតបទៅប្រឋានដើម្បីចងជួយអាលអិតដែលជាក្មេងកំសាដូចជាយូជីនឹងឡើយលើដូចនេះមេកូមីក៏បាននឹកទៅដល់បងសរសៃរបស់គាត់ដែលនាងនឹងគឺជាមនុស្សល្អក៏ប៉ុន្តែនាងត្រូវបានជាប់បណ្ដាសាទៅវិញដែលវាគឺពិតជាគ្មានភាពយុត្តិធម៌តតទៅសោះចម្ពោះមនុស្សល ចំណាយអៃសុគណារវិញគឺជាសុភិវៈអក្រក់ក៏ប៉ុន្តែគេបែរទៅជាមានសេរីភាពខុសផ្លៃពីបងស្រីរបស់ខ្លួនដែលជាមនុស្សល្អតែត្រូវជាប់បੰដាសាដូច្នេះធ្វើឲ្យមេកាមិកកថាគាត់គឺត្រូវតែកម្ចាត់សុភិវៈអក្រក់ដែលជាសុភិវៈបੰដាសានឹងចោលឲ្យអស់ដើម្បីជួយមនុស្សល្អល្អកុំឲ្យគេត្រូវបੰដាសាតទៅទៀតក្រោយពីនិយាយរួចមេកាមិកក៏បានបញ្ចេញធម្មពល Curse Energy របស់គាត់នៅក្នុងកម្រិតចុងក្រោយដែលធ្វើឲ្យរាងកាយរបស់គាត់នឹងពោពេញទៅដោយចំហាយធម្មពល ឃើញដោយនេះស៊ូគូណាក៏សប្បាយចិត្តដោយសារតែគាត់នឹងចង់វាយជាមួយនឹងមេគូមីខ្លាំងមែនតែនតែនៅពេលដែលស៊ូគូណាដើរទៅចិតមេគូមីនឹងស្គាល់ថាមេគូមីឈប់បញ្ចេញថាមពលរបស់គាត់វិញដោយសារតែគាត់នឹងនឹកឃើញចំឡើយដែរយូជីនឹងបានសួរគាត់កាលពីមុននេះថាគាត់នឹងជួយយូជីដើម្បីអីគាត់ក៏បាននិយាយទៅកាន់យូជីថា Wer មាន headfall ច្បាស់លាស់ណាមួយទេដែលគាត់បានជួយ Yuji កាលពេលលើកមុនហ្នឹងក៏ប៉ុន្តែគាត់ដឹងថាមថា Yuji គឺជាមនុស្សល្អដូចនេះទោះបីជាស្ថិតនៅក្នុងស្ថានភាពគ្រូថ្នាក់យ៉ាងណាក៏គាត់អាចឆោអបដៃមើលមនុស្សល្អដូចជា Yuji ហ្នឹងស្លាប់នៅក្នុងមុខគាត់បាននោះទេក្រៅពីメโกមីនិយាយរួយព្រឹមនោះស្រាប់តែ Yuji ក៏បានទទួលមករៀងកាយរបស់គាត់វិញ ហើយយូជីក៏បាននិយាយថាឥឡូវនេះគាត់បានយល់ហើយពីរបៀបអីដែលមេកាមីកត់នឹងចំណាយឯការកាត់របស់គាត់ដែលចង់ជួយមនុស្សគ្រប់គ្នាហ្នឹងក៏វាអត់ខុសអីពីមេកាមីប្រហែលដែរដែលវាគឺសុទ្ធតែជារឿងធម្មទៅតែទាំងអស់ហ្នឹងលើដូចនេះមេកាមីក៏បានញញឹមហើយឈាមរបស់យូជីក៏ចាប់ផ្ដើមចរាចេញមកដោយសារតែគាត់នឹងគ្មានបេះដូងនៅសោះនឹងហាមចុងក្រោយយូជីក៏បាននិយាយសុំអភ័យទោសទៅកាន់មេកាមីចំពោះរឿងរ៉ាវកន្លងមក Hai Kot ក៏បាននិយាយថាគាត់នឹងមានគ្រឿងអីត្រូវបារម្ភជាមួយនឹងមេគូមិជាមួយនឹងកោចជោទៀតនោះទេចាប់ពីពេលនេះតទៅយូជីបានបដំផ្ញើជាចុងក្រោយឲ្យអ្នកតាំងពីហ្នឹងຮູ້នៅឲ្យមានសេចក្តីសុខកុំឲ្យមានអាយុខ្លីដូចជាគាត់ពេលនេះអីបន្តមកយូជីក៏បានស្លាប់បាត់ទៅដែលធ្វើឲ្យមេគូមិនឹងសែនខ្លាំងមែនតែនកាត់មកមើលក្រុមមួយដែលមានគ្នា3-4នាក់ឯនេះវិញ ពួកគេនឹងដើរបណ្ដានិយាយគ្នាបណ្ដាដោយពួកគេឆ្ងល់ថាហេតុអ្វីបានជាពួកគេត្រូវប្រើប្រាស់មរៀមដៃស៊ូគូណាក្នុងការចង់ធ្វើតេស្តកម្លាំងរបស់ស៊ូគូណាទៅវិញពេលនោះគ្នារបស់ពួកគេម្នាក់ដែលមានឈ្មោះថាគិនចាគូគាត់បាននិយាយថា វាគ្មានចំណុចណាមួយដើម្បីបកស្រាយចំណងនេះទេផ្ទុយមកវិញការធ្វើបែបនេះពួកគេអាចរិះតោតបានច្បាស់លាស់ពីសមត្ថភាពរបស់ស៊ូគូណានៅពេលបច្ចុប្បន្នมันຢູ່ប្រហែលពួកគេបានចូលក្នុងហាងកាហ្វេមួយកន្លែងហើយយើងក៏បានដឹងថាមានតែ கெ នជីគូទេដែលមនុស្សអាចមើលឃើញគាត់បានចំណែកឯបីអ្នកផ្សេងទៀតពួកគេគឺសត្វតែជាសភិវៈបណ្ដាសាមនុស្សมันអាចមើលឃើញពួកគេបាននោះទេនៅឯសាឡាជូតស៊ុវឹងសាកសពរបស់យូជីត្រូវបានយកមកដល់កន្លែងគេដាក់សាកសព នៅចំពោះមុខកោចោអ៊ីជីជីមានអារម្មណ៍ស្ងប់នោះទេគឺដោយសារតាយូជីដែលជាកូនសិស្សរបស់កោចោនឹងបានស្លាប់អ៊ីជីជីក៏បានបំពេញប្រ ياب ផល់ថាមុនពេលដែលកើតហេតុហ្នឹងគាត់ក៏បានព្រ ਿਆ បគុណសិស្សទាំង3នឹងដែរថានៅពេលដែលពួកគេឃើញបេសាច់កម្រិត special ឲ្យពួកគេរត់ទៅក៏ប៉ុន្តែនៅតែមានរឿងនឹងកើតឡើងគាត់ពិតជាសោកស្ដាយខ្លាំងមែនទេ គោចោអាចបានប្រកាន់ខឹងជាមួយនឹងអ៊ីជីជីនោះទេដោយគាត់នឹងយល់ឃើញថាវាច្បាស់ណាស់គឺជាចេតនារបស់ពួកថ្នាក់លើដែលចង់ឲ្យយូជីនឹងស្លាប់ដោយសារតែពួកគេនឹងអត់អត់សូវជួយចិត្តយូជីប៉ុណ្ណោះទេដែលថាតាំងពីគោចោនឹងសុំឲ្យថ្នាក់លើទាំងអស់នោះពន្យាពេលបញ្ហាជីវិតយូជីមកគឺពួកថ្នាក់លើទាំងអស់នោះមិនសូវស្របចិត្តជាមួយនឹងគោចោតតឯសោះដោយសារតែពួកគេគិតថាយូជីនឹងអាចនឹងបង្កឲ្យមានបញ្ហាធំនៅពេលខាងមុខ គោជោក៏បាននិយាយតាមកំហឹងថាបហាជួយគាត់គួរតែត្រូវទៅសំឡាប់ពួកថ្នាក់លើទាំងអស់នឹងចោលល្អអស់ហើយបានបានចោមកាចម៉េចប្រូខ្ញុំក៏ថ្នាក់លើដែរណាភ្លៀមនោះប្រពន្ធ admin ដែលជាអ្នកគ្រូ face art ក៏បានមកដល់ទីនេះដែលនាងមានឈ្មោះថាសូកូនាងក៏បានកត់សម្គាល់ឃើញថាអារម្មណ៍របស់គោជោពេលនេះដូចមិនស្ូវស្រួលសោះមើលទៅគោជោដូចជាចូលចិត្តយូជីនឹងខ្លាំងមែនតែនដូចជាមិនចង់ឃើងយូជីនឹងស្លាប់តរតសោះ គោជោក៏បានប្រាប់ថាគាត់តែងតែជាមនឹកខ្វាយខ្វល់ពីគុនសិស្សគាត់ចឹងហើយតាំងពីដើមមកមិនមែនតើបតែចេះខ្វាយខ្វល់ចេះកើតទុក្ខរឿងគុនសិស្សស្លាប់ឡើយៗនឹងទេសូកូក៏បានបោវមឺសាសពយូជីហើយនិយាយប្រាប់គោជោថានាងនឹងយកបំណៃរឿងកាយខ្លះៗរបស់យូជីនឹងយកទៅប្រោចហើយគោជោក៏បានយល់ព្រមតែគាត់ក៏បានប្រាប់ថាត្រូវພາប្រះរាងកាយរបស់យូជីនឹងឲ្យថាំថើឲ្យល្អកុំចេះតែប្រោចប្រាសព្រៃប្រាសអសោះជីអតបេគោជោនេះ កតាកេនឹងគឺជាមនោខ្រចង់ខ្វះកលៀនរបស់យូជីយកតលក់មែនវាមិនអាចមានរឿងចੰកកើតឡើងបានទេគេនិយាយស្អីស្អាតហ្អាខូចក្រេឌីតគេអស់ហើយនៅឯខាងមុខសាលានេះវិញមេកាមិកជាមួយនឹងណូបារ៉ាកំពុងតែសួរនាំគ្នាថាសែតអត់ទៅយូជីងាប់បាត់អញ្ចឹងយើងមើលទៅទឹកមុខរបស់មេកាមិកយើងឃើញថាគាត់គឺពិតជាសែតដេសាតែវាគឺជាលើកដំពងហើយដែលមានបន្ទុំឋានៈស្លាប់ ចំណាយអៃណូបារ៉ាវិញនាងនិយាយថានាងឲ្យដូចសៃរតីទេនាងឲ្យសូវសែតនោះទេនៅពេលដែលមានមនុស្សដែរទៅមកស្គាល់គ្នាពី៣អាទិត្យស្ដាប់ចឹងក៏ប៉ុន្តែមិនបាច់មើលឯណោះរបស់របស់នោះបារ៉ាពេលឡើងញ័រអស់ហើយនិយាយទៅចង់យកបន្តិចចង់ឲ្យឯងបន្តិចសែតខ្លាំងជាងអាអ្នកគេសែតមែនតើទៀតធ្លៀមនឹងដែរស្រាប់តែសាច់បងរបស់គេម្ញាក់ក៏បានមកដល់ទីនេះដែលនាងមានឈ្មោះថាម៉ាគីពេលឃើញទឹកមុខរបស់មេកូមីធ្វើឲ្យនាងឆ្ងល់ថាហេតុអីបានមេកូមីថ្ងៃ បន្ទាប់មកគ្នារបស់នាង២នាក់ទៀតដែលនៅខាងក្រោយហ្នឹងបានប្រាប់មកគេថាកាលពីម្សិលមិញមានសរសឆ្នាំទី1ម្នាក់បានស្លាប់អញ្ចឹងឯងបានគេសែតហ្នឹងអូ ពេលលើដូចនេះធ្វើឲ្យម៉ាគីនឹងខាងនឹងអ្នកទាំងពីរជាខ្លាំងដេសាតែអ្នកទាំងពីរនឹងយូប្រាប់នាងពេកឥឡូវហ្នឹងនេះមានការលលៀសខ្លួនជាខ្លាំងគឺដេសាតែនេះនឹងខ្លាចសើបប្អូនកឹតថានាងគឺជាសើបឆ្បងដែលគ្មានបេះដូងថាដឹងថានៅពេលដែលមានសើបប្អូនស្លាប់នាងអត់ចេះហន្ដអាសូរដល់សើបប្អូនអីចឹងទៅពេលហ្នឹងណូបារ៉ាក៏បានសួរទៅកាន់មេកូមីថាពួកហ្នឹងគឺជានាគេគឺដេសាតែនាងហ្នឹងអត់ដ ਾਇ ស្គាល់ពីមុនមកនោះទេ Mega Mic ក៏បានណែនាំសិស្សច្បងទៅការនាងដែលអ្នកទាំង3ហ្នឹងគឺជាសិស្សដែលមកពីឆ្នាំទី2សិស្សច្បងទី1នេះមានឈ្មោះថា Maki <laughs> នាងគឺជាសិស្សបកាយជាងគេខាងប្រើប្រាស់អាវុធដែលមានធមពល Curse Energy ចំណាយអាយសិស្សច្បងម្នាក់នេះវិញមានឈ្មោះថា Inumaaki គេគឺមានសមត្ថភាពពិសេសដោយគ្រាន់តែនិយាយចេញមកគឺចេញ Curse Energy តាមវត្តរបស់គេតែម្ដងរីអាយសិស្សច្បងចុងក្រោយនេះគឺមានឈ្មោះថា Panda គាត់គឺមានជំនាញខាងវាយ Close Range និយាយទៅគឺវាយគៀកៗជាមួយនឹងសត្រូវ ਜੀ <Tribbs> វាម <das quartan,"��atsada, cười> ិនដដែល <t> ប <running> <truf> ្រូខ្លួនឯងផាន់ដាហើយដាក់ឈ្មោះផាន់ដាតរ៉ៃហ្នឹងមិនរรอឈ្មោះផ្សេងដាក់ទៅអូយសុំវោចែកុំបកកាយទៅខ្ញុំពេកមើលក្រោយមកយើងក៏បានដឹងថាសិស្សច្បងទាំង3ហ្នឹងគឺមកសុំជំនួយពីពួកគេឲ្យទៅចូលរួមក្នុងការប្រកួតគ្នាមួយនៅឯទីក្រុងគ្យូតូតាមពិតទៅក្នុងការប្រកួតហ្នឹងគេតម្រូវឲ្យយកសិស្សឆ្នាំទី2និងឆ្នាំទី3ក៏ប៉ុន្តែសិស្សឆ្នាំទី3ឥឡូវនេះជាប់ប្រមានបាត់ទៅហើយដូច្នេះពួកគេមិនអាចចូលរួមប្រកួតបាននោះទេ ដោយសារតែមានគ្នាអត់គ្រប់អញ្ចឹងហើយបានពួកគេមក sum ចំនួនពីសិស្សឆ្នាំទី1ហ្នឹង។អាបងផាន់ដាក៏បានបញ្យលថានៅក្នុងការប្រកួតហ្នឹងគឺជាការប្រកួតគ្នារវាងសិស្សនសិស្សដែលមានធម៌ពូពិសេសអញ្ចឹងហើយវាអាចនឹងមានគ្រោះថ្នាក់ខ្លាំងក៏ប៉ុន្តែមិនបាច់ភ័យទេចាំគាត់ហ្នឹងបង្ហាត់អ្នកទាំងពីរហ្នឹងឲ្យខ្លាំងជាងមុនកុំឲ្យគេវាយងាប់។ដោយសារតែទើបតែមានមិត្តរួមថ្នាក់របស់ខ្លួនទើបតែស្លាប់ហើយនៅបារាជាមួយនឹងម៉េគូមិកហ្នឹងចាំឲ្យខ្លួនឯងខ្លាំងជាងមុន។ ដូចនេះអ្នកទាំងពីរក៏សម្រេចចិត្តទៅប្រកួតជាមួយនឹងសើច្បងដើម្បីបង្ការសមត្ថភាពខ្លួនឯងកាត់មកមើលក្រុមពីបីអ្នកនេះវិញឥឡូវនេះយើងបានដឹងពីកោបំណងពិតរបស់ពួកគេហើយ ពីពួកគេចង់ឲ្យសភិវៈបណ្ដាសាដែរជីបិសាចដូចជាពួកគេហ្នឹងអាចរស់នៅលើផែនដីនេះដែលមានសេរីភាពមិនចាំបាច់រស់នៅក្នុងភពលេខបາງទៀតនោះទេជាពិសេសពួកគេចង់ឲ្យសភិវៈបណ្ដាសាទាំងអស់មានឋានៈស្មើនឹងមនុស្សផងដែរដើម្បីឲ្យកុលសម្ងងរបស់ពួកគេទទួលបានជោគជ័យកញ្ញាគូបាននិយាយថាពួកគេត្រូវមានលក្ខខណ្ឌពីរទីមួយគឺត្រូវសម្លាប់កោចោដែរជីជូតស៊ុសសររដែលខ្លាំងជាងគេឲ្យបាននិងលក្ខខណ្ឌទី2គឺធ្វើយ៉ាងណាបញ្ចុះបញ្ចោសុគូណាឲ្យចូលរួមក្រុម និយាយមកដល់ចំណុចនេះអបិសាយនោះក៏បានគិតថាលក្ខខណ្ឌទី2ហ្នឹងធ្វើមិនបានទៅរួចទៅបើយូជីហ្នឹងបានស្លាប់បាត់ទៅហើយហ្នឹងដូចនេះស៊ូគូណាដែលនៅក្នុងខ្លួនយូជីហ្នឹងក៏ស្លាប់ដូចគ្នាវាមិនអាចទៅរួចទៀតនោះទេក៏ប៉ុន្តែកាន់ជគូក៏បានញញឹមហើយគាត់ក៏បានគិតក្នុងចិត្តថាគាត់មិនប្រកាសថាយូជីហ្នឹងបានស្លាប់ហើយនោះទេរូបភាពក៏បានកាត់ចូលមកដល់រាងកាយរបស់យូជីរួចយើងក៏បានដឹងថាទោះបីជាយូជីបានស្លាប់ហើយក៏ដោយក៏ប៉ុន្តែឥឡូវនេះយូជីនៅមិនទាន់ដាច់ស្រេច នៅក្នុងពលឹងរបស់រឿងកាយូជីស៊ូគូណាជាមួយនឹងយូជីក៏បានជួបគ្នាម្ដងទៀតដោយស៊ូគូណាបាននិយាយមើងងាយទៅកាន់យូជីថាកុំឲ្យយូជីនឹងអញីអញ៉ៃជាមួយនឹងគាត់ខាងពេកឲ្យជិះស្គော်មួកស្គော်មកគត់ខ្លះផង ក៏ប៉ុន្តែយូជីអត់ខ្វល់នោះទេហើយថែមទាំងចង់វាយគ្នាជាមួយនឹងស៊ូគូណាថែមទៀតគឺបិទជាខ្លាហានខ្លាំងមែនទេស៊ូគូណាក៏បាននិយាយទៅកាន់យូជីថាមើលទៅយូជីឥឡូវហ្នឹងដូចជាចង់កម្ភិងចង់សត្រូវជាមួយគាត់ដល់ហើយយូជីក៏បានតបទៅវិញថាវាត្រូវតែអញ្ចឹងហើយគឺដោយសារតែស៊ូគូណាហ្នឹងបានសម្លាប់គាត់ពេលហ្នឹងយូជីក៏បានឆ្ងល់ថាកន្លែងនេះកូនកំពុងនៅហ្នឹងគឺជាឋាននរុមែន ហើយយូជីក៏បាននិយាយថាបើទោះបីជាគាត់ត្រូវជាប់នៅកន្លែងហ្នឹងជាមួយនឹងស៊ូគូណាក៏ដោយក៏គាត់ក៏ត្រូវធ្វើឲ្យស៊ូគូណាហ្នឹងនៅជាមួយគាត់អត់បានស្រេចសុខនោះទេនិយាយទៅចង់ធ្វើជាសមអន្តងតាមប្រាណដូចជាស៊ូគូណានៅក្នុងខ្លួនគាត់កាមុនអញ្ចឹងហ่ะបន្តមកយូជីក៏បានទៅវាយជាមួយនឹងស៊ូគូណា ពេលនឹងយូជីវាយមឈ្នះសូគូណានោះទេក៏ប៉ុន្តែខំអូយខំនិយាយទៅធ្វើឲ្យសូគូណានឹងធុញមួយយូជីខ្លាំងមែនតែនសូគូណាក៏បានហក់ជីពីលើយូជីឲ្យមិនយល់ប្រាប់ថាកន្លែងយូជីកំពុងតែនៅនឹងគឺជា domain របស់គាត់ដែលគាត់បានបង្កើតឡើងវាមិនមែនជាឋានៈអីដែលយូជីកំពុងតែកឹកនោះទេ ឬក៏អាចនិយាយបានថាយូជីនឹងកំពុងតែស្ថិតនៅក្នុងធម្មពលរបស់ស៊ូគូណាដូច្នេះយូជីមិនទាន់ស្លាប់ឡើយហើយបើសិនបាទជាយូជីប្រមធ្វើតាមលក្ខខណ្ឌរបស់គាត់គាត់នឹងអាចធ្វើឲ្យយូជីនឹងមានជីវិតរស់ឡើងវិញលើដូចនេះយូជីក៏បានថាឲ្យស៊ូគូណាថាបម្អាចធ្វើដូចរឿងអីធំដុំនោះទេតាមពិតទៅគាត់ដឹងថាស៊ូគូណានឹងអត់ចង់ងាប់ដូចគ្នានឹងតែ head-phone របស់ស៊ូគូណាមិនមែនចឹងទេគឺដោយសារតែគាត់នឹងបានເຄີຍពីធម្មពលរបស់មេគូមីចឹងហើយគាត់ចង់រស់ឡើងវិញដើម្បីទៅវ ពេលនឹងយូជីអត់យល់ព្រមជាមួយនឹងស៊ូគូណានឹងទេគឺដេសាតែខ្លាចចាញ់បោកស៊ូគូណាម្ដងទៀតស៊ូគូណាក៏ប្រៀបលក្ខខណ្ឌទាំងពីរនឹងទៅកាន់យូជីទី1គឺត្រូវផ្ដោររាងកាយឲ្យគេមិនទីនៅពេលដែរគាត់នឹងស៊ូតវល័យហៅយូជីទី2គឺគាត់ចង់ឲ្យយូជីនឹងផ្លេចរឿងហើយឲ្យការសន្ទនាទាំងប្រមាណដែរនៅពេលឥឡូវនេះនឹងទោះបីជាស្ដាប់លក្ខខណ្ឌរបស់ស៊ូគូណាហើយក៏ដោយក៏យូជីនៅតែអត់យល់ព្រមជាមួយនឹងស៊ូគូណាដែរគាត់អត់យល់ព្រមផ្ដោរ ព <coughs> ីព្រោះគាត់ខ្លាចស៊ូកូណានឹងយករាងកាយគាត់ទៅធ្វើបាបមនុស្សល្អដោយចង់ឲ្យយូជីយល់ព្រមស៊ូកូណាក៏បានសន្យាជាមួយនឹងយូជីថាក្នុងរយៈពេល10នាទីនឹងគាត់អាចយករាងកាយរបស់យូជីនឹងទៅធ្វើបាបមនុស្សប្រភេទប다នោះទេទោះបីជាស៊ូកូណាខំប្រជុំប្រជុំយ៉ាងណាក៏ដោយក៏យូជីនៅតែមិនព្រមជាស៊ូកូណាដែរដោយឃើញថាយូជីនឹងរឹងក្បាលពេកអត់យល់ព្រមមួយគាត់ក៏បានបញ្យលប្រាប់ការពិតថាពួកគេតាំងពីនេះនឹងប្រៀបដូចជាចំណងមួយអញ្ចឹងបើមិនជិះមានណាគេម្នាក់ប្រើ គ្នាដូចនេះគាត់មិនមានរឿងអីទៅកុហកយូជីបាននោះទេឬដូចនេះយូជីក៏យល់ព្រមជាមួយនឹងលក្ខខណ្ឌរបស់ស៊ូគូណាក៏ប៉ុន្តែមានណានិយាយមកស៊ីម្ដាយផ្លាច់យូជីក៏ហកស៊ូគូណាសោះបន្ទាប់មកយូជីក៏ប្រៀបឲ្យស៊ូគូណានឹងធ្វើឲ្យខ្លួនរសឡើងវិញដោយមិនចាំបាច់មានលក្ខខណ្ឌអ្វីទាំងអស់ហើយឃើញថាយូជីនឹងចេះតែចង់វាយគ្នាជាមួយគាត់ ស <cin> <and true> oh, ូកូនាក៏បាននិយាយទៅកាន់យូជីថាបើសិនជាយូជីនឹងវាយឈ្នះគាត់គាត់នឹងយកព្រមធ្វើឲ្យយូជីរស់ឡើងវិញទាំងគ្មានលក្ខខណ្ឌក៏ប៉ុន្តែបើសិនជាចាញ់វិញយូជីត្រូវធ្វើតាមលក្ខខណ្ឌរបស់គាត់វិញដូចគ្នាអូអញ្ចឹងបានតែប្រូហក់មកហក់មកឆ្លាច់ហាអត់តើមិនធ្វើអីដល់ងាប់បាត់ហើយកាត់មកមើលខាងកូជូណែវិញគាត់ក៏បាននិយាយរៀបរាប់ពីប្រវត្តិដែលគាត់មកធ្វើគ្រូនៅក្នុងសាលាមួយនេះប្រាប់ទៅកាន់អ៊ីជីជី 21 là 2 diagonal mà thờ neng គឺដេសាតែដំងឡើយគាត់មានក្តីសម័យមួយគឺគាត់ចង់រៀបចំពិភពជត់ជត់ស៊ូសាឡើងវិញ ដែលជាតែពួកថ្នាក់លើជួចជសុឥឡូវនេះគឺសតតែជាពួកភ្លីភ្លើលេលើឈួតទៅនឹងអំណាចនិយាយទៅបើសិនជាកោជោចង់សម្ឡាប់ពួកថ្នាក់លើតែនោះគឺងាយដោយបកចៃអ៊ីចឹងក៏ប៉ុន្តែកោជោអត់ចង់ធ្វើវានោះទេទោះបីជាដូថ្នាក់នៅนอนថ្មីយ៉ាងណាក៏នៅតែដដដែលអញ្ចឹងហើយបើសិនជាគាត់សម្ឡាប់ពួកថ្នាក់លើតែនោះវាណាំតែខាតពេលអត់ប្រយោជន៍ដូច្នេះគាត់ក៏កសុកចិត្តធ្វើជាគ្រូនៅក្នុងសាលាដើម្បីបំដងបណ្ដាលសិស្សចំនួនក្រោយឲ្យខ្លាំងពូកែដើម្បីការប្រាយពិភពជួចជសុតាមចំនួនរបស់ពួកគេ គោចោក៏បានអួតសរសើរពិសេសខ្លួនឯងថាឲ្យតើសិស្សដែលគាត់បរៀននឹងគឺសិស្សតាជាសិស្សដែលខ្លាំងពូកាយទាំងអស់ហើយសិស្សតាជាអ្នកដែលមានទេពកសលជាពិសេសសិស្សឆ្នាំទី3ឈ្មោះថាហាការីនិងសិស្សឆ្នាំទី2ឈ្មោះថាអូគុតស៊ុដោយគោចោជឿថាសិស្សទាំងពីរអ្នកនឹងអាចមានសមត្ថភាពខ្លាំងពូកាយដូចជាគាត់នៅពេលខាងមុខបន្តមកគោចោកដាប់ដៃយ៉ាងខ្លាំងរួចគាត់និយាយទាំងភាពឈឺចាប់ក្នុងការបាត់បងយូជីថាយូជីក៏អាចខ្លាយតើជាសិស្សដ៏ខ្លាំងពូកាយរបស់គាត់ទាំងពីរអ្នកនោះដូចគ្នា ងាកមកមើលក្រាស់របស់ admin នៅនេះវិញបំរុងនឹងវះកលៀនរបស់យូជីយកទៅលក់ទៅហើយស្បថាពេលហ្នឹងយូជីក៏ងើបឡើងមកឆ្ងក់ហើយអាអូនរបស់គេក៏អើតមកឆ្ងក់ដូចគ្នាងាប់ហើយអ្នកគ្រូពេទ្យឃើញអស់រលីងពេលហ្នឹងដែរកោចោចក៏ប្រាយជាខ្លាំងហើយក៏ស្បាយចិត្តផងដែរនៅពេលដែលឃើញយូជីនឹងត្រឡប់មកវិញពីរអ្នកគ្រូនឹងសិស្សគេក៏ធ្វើការស្វាគមន៍ក្រៀមក្រំម្ដងទៀតទៅពពេញទៅដល់สนามញញឹមក្រឡេកមកទៀតកោចោចក៏បានប្រាប់ឲ្យក្រាស់របស់ admin setC របាយការណ៍ទៅកាន់ថ្នាក់លើថាយូជីនឹងគឺបានស្លាប់ហើយ ពីព្រោះគាត់ចង់លះបາງរឿងថាយូជីនៅរស់នឹងពីពួកថ្នាក់លើក៏អោយពួកនឹងចេះតែតាមរលវិធីចង់សម្ລັບយូជីតទៅទៀតមួយវិញទៀតកោចោចចង់បង្រៀនក្បាច់គុណជូតស៊ូក៏ដូចជាថាមពល cursed energy បន្ថែមទៀតទៅកាន់យូជីឲ្យខ្លាំងបកាយជាងនេះកាត់មកមើលខាងមួយកន្លែងដែលមានកញ្ញាគុកជាមួយនឹងគ្នាគ្នាបីសាគេពីរ៣ណឹងនៅទីហ្នឹងវិញ ពេលនឹងស្រាប់តែអ្នករត់ຕົកម្នាក់មានញៀនទៅទទួលដឹងថាមានចំហាយបៃសាយនៅក្នុងខាងរបស់គេចំណាយឯគ្នាគ្នារបស់គេនឹងក៏បានពិភាក្សាបន្តនៅមិនតាន់ចប់ដលឡាយទេពីវិធីសាស្ត្រដើម្បីកម្ចាត់គោជោពេលនឹងអាបៃសាយមានរឿងក្បាលដោយភ្នំភ្លើងឈ្មោះថាជោគោនឹងក៏ចង់ដឹងថាបើសិនជាគ្នាគ្នារបស់គេពីបិណាក់នឹងទៅវាយជាមួយនឹងគោជោនឹងអាចយកឈ្នះគោជោបានអត់លើដោយនេះកាន់ជិកុកក៏បានតតទៅវិញថា ទោះបីជាមានគ្នាប៉ុណ្ណឹងអ្នកកាដោយក៏មិនអាចធ្វើអីកោចជោបានទេបើមិនជាហ៊ានតវ៉ៃនឹងស្បៃរបស់កោចជោហើយក៏ប៉ុន្តែកញ្ញាគូក៏បានបង្ហាញប្រអប់មួយយ៉ាងដែលគាត់គិតថាអាចកម្ចាត់កោចជោបានដែលវាគឺជាប្រអប់បណ្ដាសាកម្រិតធ្នាក់ពិសេសមួយមានឈ្មោះថា Prison Ream ដោយប្រអប់នេះមានសមត្ថភាពឃុំអ வை ក៏បានដែរឲ្យតែមានធម្មពល Curse Energy ដោយនេះពួកគេមានកំណត់ចង់ចាប់កោចោដាក់ចូលក្នុងប្រអប់មួយហ្នឹងដែលវិធីសាស្ត្រមួយនេះកញ្ញាគូគិតថាវាប្រហែលជាមានប្រសិទ្ធភាពសម្រាប់ពួកគេខនតាលឺអញ្ចឹងព្រ្លៀមធ្វើឲ្យអាបេសាចូលកោហ្នឹងរំភើបចិត្តជាខ្លាំងឡើងធ្វើឲ្យក្បាលរបស់វាហ្នឹងចាប់ដើមឆេះចំណាយអាមេកានៅក្នុងហាងហ្នឹងក៏បានចាប់អារម្មណ៍ថាអព្ភមួយនោះអង្គយ تهي តើឯងមកយូរហើយអត់បានក្មងអីសោះអញ្ចឹងព្រ្លៀមនោះអ្នករត់តុកដែលទទួលបានដឹងចំហាយបេសានេះនៅក្នុងហាងហ្នឹងក៏បានសុំមេកា ដោយសារតែគាត់ហ្នឹងបានដឹងថានៅយូរទៀតมันបាននៅទេច្បាស់ជា700ជាមិនខានឡើយ បន្ទាប់ពីហ្នឹងមេកាម្នាក់នោះក៏ដើរទៅស៊ូកេនជីគុថាគាត់នឹងចង់ក្មងអីញ៉ាំអត់នៅពេលដែលគាត់ដើរទៅដល់កន្លែងកេនជីគុហ្នឹងស្រាប់តែព្រាមនោះខ្លួនរបស់គាត់ឆេះត្រុលតែម្ដងគឺដោយសារតែធម្មពលចំហាយរំភើបរបស់អាបិសាចចូលកោបន្តមកទៀតអ្នកនៅក្នុងហាងហ្នឹងទាំងប្រមាណក៏ចាប់ដាវឆេះម្ដងមួយម្ដងមួយរហូតដល់អស់ពីហាងតែម្ដងនិយាយទៅគាត់ថាធម្មពលចំហាយរបស់អាបិសាចចូលកោហ្នឹងឯណាធ្វើឲ្យគេឆេះងាប់ឡើងអស់មកហាង ពេលហ្នឹងអាបិសាចជូកូក៏បានសួរទៅកັນកញ្ញាគុថាធម្មពលរបស់ខ្លួនហ្នឹងស្មើនឹងម្រាមដៃប្រមាណហើយរបស់ស៊ូគូណាហើយយើងក៏បានដឹងថាធម្មពលរបស់អាបិសាចជូកូហ្នឹងគឺខ្លាំងមែនតែនវាស្មើទៅនឹងម្រាមដៃរបស់ស៊ូគូណាដល់ទៅ8ទៅ9ម្រាមដៃហើយនោះ Abisacho Koule នឹងក៏បានសុំប្រອບតិプリសិនរៀមពី Kenchuku ហើយសុំខ្លួនជាអ្នកទៅសំឡាប់កោចោដោយខ្លួនឯងដោយវាបានសន្យាថានឹងទទួលមកវិញជាមួយនឹងការសំឡាប់កោចោឲ្យបានសម្រេចកាត់មកមើលខាងសេះច្បង Nobara ជាមួយនឹង Megumi Eneswing ពេលនោះអាបង Panda បានមករៀន Nobara អំពីការប្រយុទ្ធគ្នាជាមួយនឹងសត្រូវដែលនៅចិត្តចិត្តគឺដេសាតៃនាងនឹងនៅខោយណាស់ងប់ឲ្យបរិមាណមិនឯកគ្នាក្នុងខាងនេះបើគ្នា Mastman នឹង ហ៊ានតែ enemy ចូលចិត្តតិចដឹងតែងប់ហើយបើមានតេងនៅចាំ carry កាត់មកមើល UGNs វិញឥឡូវនេះកោចោកំពុងតែសរសើរយូជីពីការប្រយុទ្ធរបស់គាត់កន្លងមកដែលថាយូជីនឹងពូកែតស៊ូប្រយុទ្ធគ្នាជាមួយនឹងសត្រូវដែលនៅជិតខ្លួនរបស់គាត់ក៏ប៉ុន្តែអ្វីដែលកោចោត្រូវបង្រៀនយូជីនៅថ្ងៃនេះគឺវិជាជូជុតស៊ូលើហើយធ្វើឲ្យយូជីសមរម្យចិត្តជាខ្លាំងគឺដោយសារតែកោចោដែលជាគ្រូរបស់ខ្លាំងជាងគេនឹងមកបង្រៀនគាត់ បន្តមកកោជោក៏បានប្រើថាមពុលរបស់គាត់ទៅលើកម្ពងតក្រូច2ដោយកម្ពងទី1នេះគាត់ប្រើថាមពុល curse energy ចំណែកឯកម្ពងទី2ដែលវាកំពិតខ្លាំងជាងកម្ពងទី1នេះគឺគាត់ប្រើវិធី curse technique លោកគ្រូកោចោក៏បានពន្យល់ថា Acoustic energy ហ្នឹងវាប្រៀបដូចជាធមពលអគីសនីចំណែកឯ Acoustic neck វិញវាប្រៀបដូចជាគ្រឿងទទួលអគីសនីដូចនេះបើសិនជាយើងចេះ Acoustic neck មានន័យថាយើងអាចធ្វើអ្វីៗក៏បានដែរដូចទៅនឹងគ្រឿងអគីសនីដោតភ្លើងឲ្យប្រើអញ្ចឹងយើងអាចអត់កៅអៅក៏បានដកកៅអៅក៏បានដំបាយក៏បានអីអញ្ចឹងទៅជាហេតុដែលធ្វើឲ្យកម្ពុងដែលទទួលឥទ្ធិពល Acoustic neck ហ្នឹងវាមានលក្ខណៈខូចទ្រុងព្រៃខ្លាំងជាងកម្ពុងដែលទទួលធមពល Acoustic energy ហើយនៅពេលដែលធម្មពលទាំងពីរនឹងរួមបញ្ចូលគ្នាគេហៅវាថាគឺជាវិជាជូចិតស៊ូក្រៅពីស្ដាប់ការបញ្ញោរបស់កោជូរួយធ្វើឲ្យយូជីនឹងមានចិត្តចង់រៀនខាសតិកនិកឲ្យបានខ្លាំងក៏ប៉ុន្តែកោជូក៏បាននិយាយប្រាប់យូជីថាយូជីនឹងមិនអាចប្រើខាសតិកនិកបាននោះទេឬយ៉ាងឡើងកៀងហ្មងណាកោជូក៏បានបន្តថាខាសតិកនិកនឹងវាគឺជាធម្មពលដែលមានមកពីកំណើត និយាយទៅមនុស្សដែលអាចប្រើคัสติกនិចបានលុះត្រាតែមនុស្សនឹងមានទេពកសលពីធម្មជាតិគ្រប់គ្រាន់ចាប់ពី80%អីឡើងទៅគឺគេអាចហាត់វិជាคัสติกនិចបានហើយពេលលឺកោចូលនិយាយចឹងធ្វើឲ្យយុជីសែតឲ្យបង្កាច់ពេញនឹងដោយសារតែកន្លងមកនោះក៏ធ្លាប់គិតថាខ្លួនឯងនឹងអាចប្រើធម៌ពុលបានខ្លាំងបើកើតទៅជាទៀះបាញ់ទៅជាភ្លើងទៅជាខោបាយអីបាននោះតែដល់ពេលលឺកោចូលនិយាយចឹងមកអស់សង្ឃឹមមកលីងហ្មងហ៎ តាមប្រតទៅកោចោដឹងថាយូជីនឹងក៏អាចប្រើថាមពល Cursed Technique បានដូចគ្នាខំតើគាត់អត់ចង់បរៀនយូជីឥឡូវហ្នឹងបន្តមកលោកគ្រូកោចោក៏បានឲ្យយូជីហាត់ Cursed Energy បូករួមជាមួយនឹងក្បាច់គុនដើម្បីបង្កើនសមត្ថភាពរបស់គាត់ឲ្យខ្លាំងជាងមុនពេលនិយាយគ្នាច្រឡាហ្នឹងយូជីក៏បាននឹកឃើញថាការពិមុនគាត់អាចប្រើ Cursed Energy ចេញពីកម្ដាប់ដៃរបស់គាត់បានហើយកោចោក៏បានឲ្យយូជីហ្នឹងសាកឲ្យគាត់មើលតែនៅពេលដែលយូជីវាយទៅអត់មានចេញថាមពលអីសោះតើតេឡត បន្ទាប់ពីនឹងក៏ចូលកបានបញ្ញុលប្រាប់ពីមូលហេតុដល់កាន់យូជីថាធម្មពល curse energy គឺការចេញពីអារម្មណ៍អវិជ្ជមានហើយនៅពេលដែលយូជីអាចប្រើធម្មពល curse energy បាននឹងក៏ចូលកបានកត់ថាប្រហែលជាពេលនោះអារម្មណ៍របស់យូជីពុំពេញទៅដោយកំហឹងជាមួយនឹងភាពភ័យខ្លាចដែលថាពេលនោះយូជីអាចគ្រប់គ្រងវាបានដោយចៃដន ជាហេតុដែលធ្វើឲ្យយូជីនឹងអាចប្រើប្រាស់ថាមពល curse energy បាននៅពេលនោះឥឡូវនេះក៏ដឹងហើយថាយូជីគឺនៅមានតួនាទីអាចគ្រប់គ្រងអារម្មណ៍របស់ខ្លួនបាននោះទេអញ្ចឹងហើយគាត់នៅបង្រៀនយូជីឲ្យចេះគ្រប់គ្រងអារម្មណ៍អ្វីចម្មានរបស់ខ្លួនហើយវិធីដែលគាត់ចូលបង្រៀនឲ្យយូជីចេះគ្រប់គ្រងអារម្មណ៍នោះគឺឲ្យយូជីនឹងមើលរឿងមានរឿងドラマបាញ់គ្នាវាយប្រហាឈុតឆាកភ័យខ្លាចអីចឹងទៅ នៅពេលដែលមើលរឿងហ្នឹងមិនមែនឲ្យយូជីនឹងមើលមនែឯងនោះទេគឺមានតុក្កតាធឿនធេរាមួយនៅចាំវាយយូជីកាលណាបើមិនជាយូជីនឹងមើលរឿងកើតមានអារម្មណ៍ត្រំជើបជំជួលតាមសាច់រឿងរបស់គេដែលធ្វើឲ្យអារម្មណ៍របស់យូជីមិនអាចគ្រប់គ្រងបាននឹងនោះតុក្កតាធឿនធេរានឹងម៉ាត់យូជីជាមនខានអញ្ចឹងមួយថ្ងៃហ្នឹងគឺតម្រូវឲ្យយូជីអង្គៃមើលកុនរហូតដល់គាត់អាចគ្រប់គ្រងអារម្មណ៍របស់ខ្លួនឯងបានគុំឲ្យតុក្កតានោះវាយគាត់ បន្ទាប់មកយូជីក៏បានទាញគោការហើយនឹងពោតលីងមកអុយមើគុនឡើងដំណងរបស់គេតែនៅពេលដែលកំពុងតែមើលៗនោះឃើញតាដល់ឈុតមួយវែកគេដោះក្របបែកតែពេលនោះធ្វើឲ្យយូជីកើតមានអារម្មណ៍ភ័យទៅតាមសាច់រឿងគេដែរអញ្ចឹងហើយតុក្កតាធឿនទិរាក៏បានមាត់កតបដៃផាច់ដាក់សាច់រឿងអោលីងគោជោពេលហ្នឹងក៏បានប្រាប់ឲ្យយូជីដឹងអុយមើគុនដឹងឲអស់កខ្សែឹងទៅគាត់មានការចិញ្ទៅក្រាវប្រញាប់បន្តិចប៉ុន្តែមុននឹងពេលដែលគាត់ចាក់ចិញ្ទៅគាត់ក៏បានសួរទៅកាន់យូជីថា នៅពេលដែលស៊ូគូណាប្រមធ្វើឲ្យយូជីຮູ້ឡើងវិញនឹងតើស៊ូគូណាមិនដាក់លក្ខខណ្ឌអីជាមួយនឹងយូជីអត់ពេលហ្នឹងយូជីក៏បានចាំថាគាត់បាននិយាយជាមួយនឹងស៊ូគូណាក៏ប៉ុន្តែគាត់និយាយអីខ្លះក៏បានចាំនោះទេគាត់ភ្លេចអស់បាត់ទៅហើយគោជោពេលហ្នឹងក៏មានការសង្ស័យនៅក្នុងចិត្តហើយគាត់ក៏បានចាក់ចែងទៅនៅតាមផ្លូវជាមួយនឹងអ៊ីជីជីពួកគេក៏ប៉ុន្តែធ្វើដំណើរទៅទីក្រុងសេតូដើម្បីជួបជាមួយនឹងនៅយុគសាលានៅទីនោះ ពេលនឹងកោជោក៏មានអារម្មណ៍ដឹងថាដូចជាមានអ្វីមកចងរំខានគាត់គាត់ក៏ប្រាប់ឲ្យ ECG នឹងឈប់ឡានហើយឲ្យ ECG នឹងតមុនគាត់ទៅនៅពេលដែលឡានរបស់ ECG ចេញទៅផតភ្លាមនោះក៏ស្រាប់តែអបិសាជោកោក៏បានមកវិវហាទៅលើកោជោងាប់ហើយឈ្មោះពីរនាក់នឹងបិ្រះគ្នាពិបាកហៅដល់ហើយក្លាយតែច្លំហ្នឹងនេះកោជោក៏បានរេហ្វ្លិចគេចផតពីការហក់វិវហារបស់ជោកោ អយដូចជាវេទនីហៅដល់ហើយអេដមីនសុំហៅអព្យជោកោនឹងជាស ਾਇ ក្លបវិញហើយព្រោះអីវាមានផ្នែកមួយដូចគ្នាយោកុំប្រកាន់អេដមីនអីណាកោជោកពេលហ្នឹងក៏បានសួរទៅកានដល់ប៉ែកស ਾਇ ក្លបថាថាវាជានាគគេក៏ប៉ុន្តែអាស ਾਇ ក្លបអត់ខ្វល់នោះទេវាក៏បានបន្តវាបហាទៅកានកោជោដោយប្រើក្បាលភ្នំភ្លើងរបស់វាហ្នឹងបាញ់ធមពលយ៉ាងខ្លាំងដាក់កោជោបន្ថែមទៀតពេលឃើញកោជោប៉ាងខ្ទាតបាត់សមោអញ្ចឹងអាស ਾਇ ក្លបចូលទៅកានគីបອດហើយសេអ៊ីសទៅកានកោជោ តែមានណាកោចចូលក៏បានចេញពីភ្លើងនឹងមកវិញហើយ reply ថា easy យ៉ាងម៉េចប្រូភ្លើងប្រូឯងអត់មាន share room ខ្ញុំមួយផងហ្នឹងអូអញ្ចឹងហ៎អញ្ចឹងសូមមូលថែមភ្លើងតិចទៀតសិនអញ្ចឹង ពេលហ្នឹងកោចោក៏បានក្រិចក្នុងយុទ្ធថាបេសាយនេះវាអាចតំណងជាមួយនឹងមនុស្សបានដូចនេះវាប្រកាសជាបេសាយមិនធម្មតានោះទេហើយបើតាមចំហាយធម្មពលបេសាយហ្នឹងដែលចាស់មកលើគាត់ធ្វើឲ្យកោចោហ្នឹងដឹងថាបេសាយនេះគឺមានធម្មពលខ្លាំងជាងបេសាយសូកណាបច្ចុប្បន្ននេះទៅទៀតมันយู่ប៉ុន្មានអ្នកទាំងពីរក៏បានប្រមូលគ្នាវាយគ្នា custom មួយស្មើ ដំបងឡាយអាសាតក្លាប់បានមកជិញ្ចៃសាឡ្អិតជាច្រើននៅក្នុងក្បាលបងវៀរទៅវាផាហាទៅលើគោជោក៏មិនតែត្រូវបានគោជោបញ្ឈប់វៀរបាននឹងងាយស្រួលតែម្ដងហេអាសាតនេះសរៀងមូនបន្តិចឯងបន្តិចមិនខ្ទេទេវៃតាណាអប៉ែកនឹងចង់ឲ្យឯងកាត់គូនឈាមងាប់มองបានប្រឡែងមូនឲ្យខាំឯងចឹងបន្ទាប់ពីនោះអាសាតល្អិតនឹងក៏បានបញ្ជិញ្ចៃសម្លេងយ៉ាងខ្លាំងហើយបន្ទាប់ពីវាជិញ្ចៃសម្លេងនោះវាក៏បានផ្ទុះដែលធ្វើឲ្យគោជោនឹងឆេះខ្ទេចខ្ទីតែម្ដងក៏មិនតែគោជោបានគេចផុតបាត់ទៅហើយវាមិនត្រូវគោជោនោះទេអ្ហ្មីម៉ៃនេះ ចូលមកបិសាយនេះឆ្លាតមែនវ៉ែដាក់អន្ទាក់ឯងដល់ពីរដងក្រុមនឹងអាបិសាយសាយក្លាប់ក៏មកវាបាហាទៅលឺកោចចូលម្ដងទៀតដោយប្រើភ្លើងរបស់វាដែលធ្វើឲ្យក្បាលរបស់កោចចូលនឹងឆេះខ្ទេចតែម្ដងរួចវាក៏បានថែមកោចចូលមួយដៃទៀតរហូតដល់កោចចូលប៉ើងខ្ទាតចេញពីកន្លែងនោះបាត់សមោឆឹកអាសាយក្លាប់ក៏ចាប់ដើមចូលគីបອດសេអ៊ីម្ដងទៀតឲ្យបំរំនឹងចាក់ចេញត្រឡប់ទៅវិញក៏ប៉ុន្តែពេលហ្នឹងកោចចូលអត់មានដំណានោះទេនៅកន្លែងតាដែរហ្នឹងហើយ កាពតទៅវាយចំទៅស្មារតគាត់នឹងពេលដែលឮអញ្ចឹងអាស្អែកឡប់ឆ្ងល់ចិត្តខ្លាំងពោលថាការវិវាハបោះវាមុននេះដោយប៉ិតប៉ិនអញ្ចឹងវាមានអារម្មណ៍ថាប៉ះកោជោផ្ទាល់និងសំបានសម្រាប់កោជោផ្ទាល់តើហេតុអីអត់ត្រូវទៅវិញកោជោក៏បានប្រាប់ថាវាគឺជា টেক និកពិសេសគ្មានដែនកំណត់របស់គាត់ដែលវាហៅថា infinity និចនិចមួយនេះនៅពេលដែលកោជោចូលព្រើគឺអត់មានអ្នកគេអាចចូលចិត្តគាត់នោះទេហើយវាបហាគាត់ត្រូវនោះទេហើយខ្លាចវាអត់ជឿកោជោក៏បានអោយវាចូលមកចាប់ដៃរបស់គាត់ថាប៉ះបានអត់ពេលនោះអំពサイ Club ក៏បានចូលទៅប៉ះដៃរបស់កោជោហើយឃើញថាចូលទៅចាប់កោជោអត់បានផុតមែនគឺវាដូចទៅនឹងអ្វីដែលកោជោបាននិយាយប្រាប់អញ្ចឹងម្ដងមកកោជោក៏បានចាប់ដៃរបស់វាហើយសអនុញ្ញានឹងគ្នាថានឹងឆ្លងគ្នាអស់មួយជីវិតអះច្រឡំខុសរឿងហ្នឹងឯងរបល់យកនេះ គោចោក៏បានចាប់ដៃរបស់ស ਾਇ ក្លប់ជាប់ហើយគក់យកគក់យកឡើងគ្នាចេញក្អួតហើយតតមួយជើងទៀតឡើងគ្នាបើកទៅដល់ណាដល់ណៃបន្ទាប់ពីហ្នឹងគោចោក៏បាននិយាយថា infinity គឺមាននៅជុំវិញខ្លួនគាត់គ្រប់ទិសទីកន្លែងអញ្ចឹងហើយកុំហ៊ានសូម្បីតែគិតថាចង់មកចិតគាត់ឲ្យសោះ និយាយរួយកោចោក៏បានប្រើ스킬 ultimate សាវៀសបាញ់ទៅលើ사이클럽ឡើងដាច់មកແມតហើយគ្នាប៉ាវទៅដល់ណាដនីនៅពេលដែរគ្នាកំពុងតែប៉ាវហ្នឹងកោចោក៏បានដេញវាយបន្ថែមទៀតពេលហ្នឹងវាចង់តដៃជាមួយនឹងកោចោដែរក៏ប៉ុន្តែតដៃមិនរួចតតែសោះបន្ទាប់មកកោចោក៏បានទាត់វាមួយជើងធ្លាក់ចូលទៅក្នុងទឹកបាត់ទៅវូមួយជើងនេះទាត់ស្អាតដូចរណាល់ដូអញ្ចឹងហ่ะនៅពេលដែរ사이클럽ងើបពីទឹកឡើងវិញស្រាប់តែវាបានឃើញកោចោនាំយូជីមក ម្ដងស្អីទេលោកគ្រូកពងមើលរឿងល្អមើលហងដាច់ភាកគេអស់ហើយត្រឡប់តែមើលមុននេះបន្តិចនៅពេលដែលកោចោនាំយូជីមកហ្នឹងពេលហ្នឹងកោចោឃើញថាយូជីឥឡូវនេះអាចគ្រប់គ្រងអារម្មណ៍របស់គាត់បានហើយដូច្នេះគាត់អាចប្រើប្រាស់ថាមពល cursed energy របស់គាត់បានដូចគ្នាចឹងហើយទើបបានជាគាត់ចាប់យូជីឲ្យមកមើលគាត់វាយគ្នាផ្ទាល់តែម្ដងបន្ទាប់មកកោចោក៏បានប្រមូល assassin club វាយគ្នាបន្តទៀតដើម្បីឲ្យយូជីមើលហើយគាត់ក៏បានចូលទៅក្នុង keyboard វិញហើយសេថាអាកាស ពេលលើចឹងព្រាមអាស័យក្លប់ចាប់ដើមខឹងហើយផ្ទុសភ្នំភ្លើងចេញពីក្បាលវាឡើងពេញនឹងដែលថាចំហាយធម្មពលចេញពីក្នុងខ្លួនរបស់វាហ្នឹងធ្វើឲ្យយូជីប្រួយបារម្ភជាខ្លាំងក៏ប៉ុន្តែកោចោក៏បាននិយាយប្រាប់ថាកុំឲ្យយូជីហ្នឹងប្រួយបារម្ភអីនៅឲ្យក្បាយៗគាត់ទៅចាំមើលគាត់ជាអ្នកຈັດការម្តំបំមកអាស័យក្លប់ក៏ចាប់ផ្ដើមប្រើអាគមរបស់វាហុំព័ទ្ធអ្នកទាំងពីរពេលឃើញចឹងយូជីភ័យជាខ្លាំងហើយវាក៏បានប្រាប់ថាអាគមហ្នឹងមានឈ្មោះថា Coffin of the Iron Mountain ហើយចោះអាហ្នឹងអីគេឬធីជើហើយមេកសងសុកយើងមកនៅក្នុងភ្នំភ្លើងវិញកោចចូលក៏បានបញ្យលថាវាគឺជាការបង្កើត domain ថ្មីដែលវាមានន័យថាគឺជាការបង្កើតទឹកដីរបស់យើងដើម្បីធ្វើឲ្យយើងនឹងមានប្រៀបជាងគូសត្រូវហើយអាហ្នឹងហើយគឺជាការប្រើប្រាស់ characteristic ហ្នឹងឯងចំណាយឲ្យវិធីសាស្ត្រដែលអាចយកឈ្នះវាបានគឺមានពីររបៀបទី1គឺត្រូវប្រើប្រាស់ thermal pulse energy របស់យើងដើម្បីទប់ទល់ជាមួយនឹងបេសាចហ្នឹងទី2គឺត្រូវរកវិធីរត់ចេញពីទីនេះ ក៏ប៉ុន្តែកោជោអត់ណែនាំវិធីទី2នោះទេព្រោះរត់តែដែររួចអញ្ចឹងហើយកោជោក៏ចាប់ដើមប្រើវិធីទី3គឺជាការបង្កើត domain ថ្មីមួយទៀតហើយបើសិនជាឋាមពលរបស់ណាគេខ្លាំងជាងនោះហើយគឺជាអ្នកឈ្នះលើដូចនេះអបិសាយសាយក្លបក៏ជាយីមវិ berbah តែកាន់កោជោឲ្យបានមុនក៏ប៉ុន្តែវាយឺតពេកបាត់ទៅហើយកោជោក៏បានបើកផ្នែកដល់ឈូតរបស់គាត់ហើយបង្កើត domain ថ្មីមួយដែល domain របស់កោជោនឹងមានឈ្មោះថា infinite boy ចម្ពោះទីតាំងនៃโดเมนមួយនេះគឺជាកៅផ្នែករបស់គោជោនឹងឯងនៅពេលដែលអបិសាយសាយក្លបបានសម្លឹងមើលផ្នែករបស់គោជោហើយធ្វើឲ្យវាឈប់꺽នៅមួយកន្លែងធ្វើអ្វីមិនកើតតតែសោះ គោចោក៏បានមកចាប់ក្បាលអបិសាចឆាយខ្លប់ពីក្រោយរួចទាញក្បាលរបស់វាផ្ដាច់ចេញពីខ្លួនតែម្ដងហើយពួកគេក៏បានត្រឡប់មកសភាពដើមវិញគោចោក៏បានសູ້ទៅតាមអបិសាចឆាយខ្លប់ថាតើណាគេអ្នកបញ្ជូនវាមករូបភាពក៏កាត់មកកន្លែងកិនចឹកជាមួយនឹងបិសាចម្នាក់ទៀតនៅឯខាងលើកំពុងតែមើលឆាយខ្លប់នៅពីខមហ្នឹង Kenjiko ក៏បាននិយាយថាគាត់ក៏ដាច់ឲ្យមនុស្សនៅក្នុងសាលាតូកចូឃើញមកគាត់បាននោះទេហើយក៏បានប្រាប់គ្នាគាត់ម្នាក់នឹងថាបើសិនជាគេចង់ជួយអាចទៅជួយបានបន្ទាប់មកអាបេសាច់មួយហ្នឹងក៏បានទៅជួយគ្នាវាចំណាយឯនៅខាងកូចូវិញនៅពេលដែលគាត់កំពុងតែនិយាយជាមួយបេសាច់ហ្នឹងភ្លាមនោះក៏មានដុំផ្កាមួយយ៉ាងធំធ្លាក់ចុះទៅលើមកចំពីមុខគាត់ ព <t> េលនឹងដំណការនោះក៏ស្រាប់តែបាយទៅជាផ្កាតូចតូចជាច្រើនមើលទៅសរស្អាតខ្លាំងមែនតែនបានបន្តិចកោជោក៏បានភញាក់ខ្លួនហើយក៏បានដឹងថាវាគឺជាការបញ្ឆោតរបស់បេសាចនោះទេហើយអាបេសាចមកក៏បាននឹងក៏នាំអាសាយក្លឹបរត់ចេញពីទីនោះបានទៅពេលពួកវាចេញទៅផុតកោជោក៏បានកេះក្នុងចិត្តថាអាបេសាចអបិញមិញនេះមើលទៅវាខ្លាំងជាងអាបេសាចក្បាលភ្នំភ្លើងសាយក្លឹបនឹងទៀតព្រោះថាវាអាចធ្វើឲ្យគាត់អាចឆ្លក់បងវែងជាមួយនឹងការសន្តោមរបស់វា បន្តមកកោចោក៏បានប្រាប់ទៅកាន់យូជីថាតតតមកទៀតគាត់នឹងអោយយូជីមើលរឿងផងហើយមកមើលគាត់វាយគ្នាផងដើម្បីអោយយូជីនឹងមានអាកាសរៀនអ ਵਾਈ ថ្មីថ្មីហើយបានច្រើនចឹងពីគាត់ពីព្រោះថាបន្តិចទៀតនេះគាត់នឹងបញ្ជូនឈ្មោះរបស់យូជីចូលរួមការប្រកួតគ្នានៅឯសាលាគ្យូតូ កាន់មកមើលកលៃអ៊ីជីជីវិញឥឡូវនេះគាត់កំពុងតែជួបជាមួយនឹងគ្រូធំហើយឡើយនឹងគាត់កំពុងតែបែកញីប៉៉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 ៉ កាន់យីគូក៏បាននិយាយប្រាប់រឿងរ៉ាវទៅប្រាប់ម៉ៃតੋថាអបិបិសាយចូលគោឬក៏អេតមីនហៅថាអបិសាយខ្សែក្លបហ្នឹងបានបាយគ្នាជាមួយនឹងគោជូរហូតដល់ប៊ីស្លាប់ក៏បន្តទៅបានហានាមិទៅជួយគេតន់ហើយគេក៏បានដឹងថាអបិសាយបានទៅជួយគ្នាវាហ្នឹងមានឈ្មោះថាហានាមិហ្នឹងឯងចំឈ្មោះលយមែនដូចនំហានាមិអញ្ចឹងនៅពេលដែលបិសាយហានាមិចូលមកគាត់ក៏បានកាន់តបាររបស់ជូគោដូចគ្នា ហើយកញ្ញាគូក៏បាននិយាយប្រាប់ថាការប្រើប្រាស់ធមពលប្រយោជន៍គ្នាក៏ដូចជាប្រើប្រាស់វត្ថុសាស្ត្រដើម្បីកម្ចាត់កោចជោគឺត្រូវតែប្រើប្រាស់ពេលវេលានិងទីកន្លែងដែលស័ក្តិសមទើបអាចកម្ចាត់កោចជោបានហើយថ្ងៃខែដែលពួកគេជ្រើសរើសគឺថ្ងៃទី31តុលាស៊ីបូយ៉ាទីក្រុងតូក្យូ ក្រោយពីនិយាយគ្នារួចពួកគេក៏បានយកក្បាលរបស់ចូលកោមកតាត់លេងងប់ហើយស្មានតែជួយគេយកមកធ្វើអីការពិតយកក្បាលគេមកតាត់លេងអញ្ចឹងឯង3ម៉ោងប្រព្រឹត្តអស់នេះអូខេអ្នកទាំងអស់គ្នាแอดมินសូមបញ្ចប់រឿងជជែកសុខខ័យសានរបស់យើងតែត្រឹមនឹងសិនហើយអ្នកទាំងអស់គ្នាកុំស្ងល់ថាហេតេបានแอดมินចេញគ្រឿងយូយូម៉ែ ការប៉តទៅ admin ចង់ឲ្យធ្វើយូយូចឹងដើម្បីបាជាពេលហងអស់ព្រោះគេថា season 2ចិត្តចេញឲ្យខែ5ខែ6ហ្នឹងចឹងហើយ admin ជែធ្វើយូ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 ចឹងទៅណាដល់ពេលគេចេញ season 2យើងសម្រាប់ដល់ season 2ហ្មងកុំអ oi អ្នកនរអ្នកនរគ្នាចាំមើល season 2ចឹងណាអើយបាក់ជឿទេការប៉តទៅ level ទេមិនមែនមកពីចឹងទេគុំជឿអី អូខេអញ្ចឹងបប្សិនជាអ្នកទាំងអស់គ្នាចូលចិត្តការសម្ដែងរឿងរបស់ admin សូមកុំភ្លេចជួយចុច subscribe និង like ឬក៏ចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីរបស់ admin អាប់ឡូតជាបន្តបន្ទាប់ទៀតជាចុងក្រោយអរគុណដល់អ្នកទាំងអស់គ្នាដែលតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ជម្រាបលាជួបគ្នានៅវីដេអូក្រោយ